ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណ។ខួប11ឆ្នាំនៃព្រឹត្តិការណ៍8កុម្ភៈអតីតសមណបាតុកោរំលឹកឡើងវិញនៅការឈឺចាប់របស់ខ្លួនលើបណ្ដាញសង្គម Facebook មកដល់ថ្ងៃទី8ខែកុម្ភៈឆ្នាំ2018នេះគឺមានរយៈពេល11ឆ្នាំហើយដែលកាលនោះនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2007សមណសិស្សសាលាបំពេញវិជាបាលីមធ្យមសិក្សាភាគខាងត្បូងឬសាលាបាលីជាន់ខ្ពស់ខេត្តឃ្លាំងស្ថិតនៅក្នុងវត្តឃ្លាំងទីរួមខេត្តឃ្លាំងបានធ្វើបាតុកម្មទាមទារឲ្យអាជ្ញាធរវៀតណាមគោរពសិទ្ធិសេរីភាពរបស់ខ្មែរក្រៅម្ចាស់ស្រុកនៅដែនដីកម្ពុជាក្រោមការធ្វើបាតុកម្មនេះមានព្រះសង្ឃខ្មែរក្រោមប្រមាណជាង200អង្គបានធ្វើក្បួនដង្ហែចេញពីវត្តឃ្លាំងឆ្ពោះទៅមន្ទីរនគរបាលខេត្តនៃរដ្ឋាភិបាលបកកុម្មុយនីសវៀតណាមដោយលើកហេតុផលថានគរបាលចរាចរណ៍របស់វៀតណាមបានហាមព្រះសង្ឃខ្មែរក្រោមក្នុងសាលាមួយនេះមិនឲ្យនិមន្តចេញបិណ្ឌបាតក្រោយពីការធ្វើបាតុកម្មនេះសមណសិស្សរាប់សិបអង្គត្រូវបានរដ្ឋាភិបាលវៀតណាមចាប់សឹកដេញចេញពីសាលាចាប់ដាក់ពន្ធនាគារនិងច្រើនអង្គទៀតបានរត់ភៀសខ្លួនទៅក្រៅប្រទេសចំណែកសមណសិស្សចំនួន5អង្គដែលជាមេដឹកនាំធ្វើបាតុកម្មនោះត្រូវបានតុលាការបកកុម្មុយនីសវៀតណាមកាត់ទោសនៅថ្ងៃទី10ខែឧសភាឆ្នាំ2007ឲ្យជាប់ពន្ធនាគារម្នាក់ៗពី2ឆ្នាំទៅ4ឆ្នាំពីបទបង្កអសន្តិសុខទីសាធារណៈតាមមាត្រា245នៃក្រមព្រហ្មទណ្ឌរបស់ប្រទេសសាធារណរដ្ឋសង្គមនិយមវៀតណាមព្រះសង្ឃទាំង5អង្គនោះរួមមានព្រះដីព្រះគុណយ៉ាងតូនកឹមមឿនលីហ្វាងថាច់ធឿងនិងលីសឿងក្រោយពីតុលាការវៀតណាមបានប្រកាសសាលក្រមសម្រាប់ផ្ដន្ទាទោសមកលើព្រះសង្ឃខ្មែរក្រោមទាំង5អង្គរួចមកពលរដ្ឋខ្មែរក្រោមនៅជុំវិញពិភពលោកបានធ្វើមហាបាតុកម្មទាមទារឲ្យប្រទេសវៀតណាមដោះលែងព្រះសង្ឃខ្មែរក្រោមឲ្យមានសេរីភាពឡើងវិញបន្ទាប់ពីការធ្វើបាតុកម្មរបស់ពលរដ្ឋខ្មែរក្រោមនៅគ្រប់ទិសទីប្រឆាំងនឹងការកាត់ទោសពលរដ្ឋខ្មែរក្រោមពីសំណាក់អាជ្ញាធរប្រទេសវៀតណាមទៅលើព្រះសង្ឃតុលាការខេត្តឃ្លាំងនៃប្រទេសវៀតណាមក៏បានសម្រេចដោះលែងចេញពីពន្ធនាគារនិងក្រោយមកព្រះសង្ឃទាំង5អង្គនោះបានភៀសខ្លួនទៅដល់ប្រទេសថៃដើម្បីសុំសិទ្ធិជ្រកកោនផ្នែកនយោបាយនៅក្នុងអង្គការ UNHCR នាថ្ងៃទី25ខែមេសាឆ្នាំ2009ហើយត្រូវបានអង្គការមួយនេះបញ្ជូនទៅតាំងទីលំនៅនៅប្រទេសទី3នៅថ្ងៃទី17ខែកញ្ញាឆ្នាំ2009ក្នុងឱកាសខួបគម្រប់11ឆ្នាំនៃព្រឹត្តិការណ៍8កុម្ភៈនេះអតីតព្រះសង្ឃខ្មែរក្រោមដែលធ្លាប់ចូលរួមតស៊ូនៅក្នុងព្រឹត្តិការណ៍មួយនេះបានបង្ហោះសារនិងរូបថតពីសកម្មភាពនៃការតវ៉ានៅលើបណ្ដាញសង្គម Facebook ដើម្បីរំលឹកឡើងវិញនូវការឈឺចាប់របស់ខ្លួនដែលត្រូវបានអាជ្ញាធរវៀតណាមបណ្ដេញចេញពីសាលាចាប់សឹកចាប់ដាក់គុកនិងធ្វើទុកបុកម្នេញមកលើពលរដ្ឋនិងព្រះសង្ឃខ្មែរក្រោមដែលហ៊ានក្រោកឡើងធ្វើបាតុកម្មដោយអហិង្សាទាមទារឲ្យអាជ្ញាធរវៀតណាមគោរពសិទ្ធិខ្មែរក្រោមក្នុងនាមជាជនជាតិដើមនៅដែនដីកម្ពុជាក្រោមពីប្រទេសហូឡង់លោកលីសឿងជាអតីតសមណបាតុករក្នុងព្រឹត្តិការណ៍8កុម្ភៈដែលត្រូវបានអាជ្ញាធរយួនចាប់សឹកហើយញាត់គុកនៅខេត្តឃ្លាំងនោះបានបង្ហោះរូបថតសកម្មភាពព្រះសង្ឃកំពុងបាតុកម្មអហិង្សានៅមុខការិយាល័យនគរបាលខេត្តឃ្លាំងអមដោយសារជាអក្សរថារឿងរ៉ាវមួយចំនួនកាលមុននឹងខែឆ្នាំកើតជាក្រាំងមាសឬហៅថាប្រវត្តិសាស្ត្រថ្មីនៅថ្ងៃទី8ខែ2 2007ដល់8ខែ2 2018រូបភាពពីកាលមុននិងក្រោយកើតហេតុរូបដែលព្រះអង្គគ្រូលីរ៉ាមថតជាមួយប៉ូលីសពេលដែលរឿងយួនដឹងផែនការក្តៅទើបគេចុះមកចរចាសួរសុខទុក្ខអតីតសមណបាតុករមួយអង្គផ្សេងទៀតគឺព្រះដែលព្រះគុណយើងដារ៉ាដែលព្រះអង្គបានគេចផុតពីការតាមចាប់ខ្លួនរបស់ក្រុមអាជ្ញាធរយួនហើយបានភៀសព្រះកាយចេញមកកម្ពុជានិងជាអតីតប្រធានសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមមានមូលដ្ឋាននៅប្រទេសកម្ពុជាផងនោះបានសរសេរអត្ថបទមួយយ៉ាងវែងបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ដោយដាក់ចំណងជើងអត្ថបទនិងអមជាមួយរូបថតសមណបាតុករលើកទង់ជាតិខ្មែរក្រោមក្នុងអំឡុងពេលធ្វើបាតុកម្មនោះថាដំណើរឆ្ពោះទៅទៀមទាសិទ្ធិសេរីភាពរបស់ខ្លួននៅលើមាតុភូមិកម្ពុជាក្រោមខ្លឹមសារនៃអត្ថបទរបស់ព្រះដៃព្រះគុណយើងដារ៉ាផ្ដើមឡើងដោយការរំលឹកពីព្រឹត្តិការណ៍កាលពី11ឆ្នាំមុនយ៉ាងដូចនេះថ្ងៃនេះខែនេះកាលពី11ឆ្នាំមុន8កុម្ភៈ
ពីពាន់ប្រាំពីរដល់ប្រាំបីកុម្ភៈពីពាន់ដល់ប្រាំបីព្រឹត្តិការណ៍ប្រាំបីកុម្ភៈជាផ្នែកមួយនៃព្រឹត្តិការណ៍ប្រវត្តិសាស្ត្រថ្មីក្នុងសតវត្សទី21របស់ខ្មែរក្រោមដប់មួយឆ្នាំកន្លងផុតទៅក៏ពិតមែនប៉ុន្តែក្នុងចិត្តនៅតែនឹកឃើញព្រឹត្តិការណ៍នេះសឹងតែរាល់យប់ថ្ងៃហាក់បីដូចជាទើបកើតឡើងថ្មីៗនៅឡើយព្រោះការឈឺចាប់ការមិនសុខចិត្តនិងការរំលោភសិទ្ធិខ្មែរក្រោម ជាម្ចាស់ទឹកដីពីរដ្ឋាភិបាលអាណានិគមវៀតណាមទើបបណ្ដាលឲ្យចិត្តអ្នករងគ្រោះគ្រប់គ្នាដឹកនាំដកជាប់ចំពោះព្រឹត្តិការណ៍នេះជានិច្ចដោយទ្រាំមិនបាននឹងការជិះជាន់ការគៀបសង្កត់និងការរំលោភសិទ្ធិជាម្ចាស់ទឹកដីពីរដ្ឋាភិបាលវៀតណាមនោះនាថ្ងៃទី8ខែកុម្ភៈឆ្នាំ2017ព្រះសង្ឃកំពុងសិក្សាសាលាបាលីខេត្តឃ្លៀងនិងព្រះសង្ឃនិមន្តមកពីវត្តនានាមានមកពីវត្តទឹកប្រៃវត្តពីមបួន និងវត្តដើមពោស្រុកអណ្ដូងទឹកជាដើមព្រមទាំងបងប្អូនខ្មែរកម្ពុជាក្រោមប្រមាណជាង200អង្គនិងអ្នកបានក្រោកឡើងធ្វើបាតុកម្មអហិង្សានៅមុខការិយាល័យនគរបាលខេត្តឃ្លៀងដើម្បីទាមទារឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិសេរីភាពប្រតិបត្តិវប្បធម៌របស់ខ្លួននិងសិទ្ធិសេរីភាពជំនឿព្រះពុទ្ធសាសនាជាដើមឡាក់ អត្ថបទរបស់ព្រះដៃព្រះគុណយើងតារាដដែលបានរៀបរាប់ពីការរដ្ឋបិតសិទ្ធនិងការបំបិតសិទ្ធសេរីភាពដើរហើរពីសំណាក់អាញាធរវៀតណាមមកលើព្រះសង្ឃដែលបានចូលរួមធ្វើបាតុកម្មនោះយ៉ាងដូចនេះថាក្រោយពីការបាតុកម្មអហិង្សានេះអាញាធរវៀតណាមកាន់តែធ្វើទុកបុកម្នេញព្រះសង្ឃនិងបងប្អូនខ្មែរក្រោមកាន់តែខ្លាំងឡើងៗគឺគេបានចាប់ព្រះសង្ឃជាច្រើនអង្គយកទៅប្រគល់ឲ្យមន្ត្រីសង្ឃតាមខេត្តនីមួយៗផ្សឹកផ្
ត្រូវអាញាធរបញ្ជាថ្នាក់ដឹកនាំសាលាបាលីឲ្យបញ្ឈប់ពីការសិក្សាហើយបណ្ដេញចេញពីសាលាបាលីតែម្ដង ក្រៅពីព្រះសង្ឃ5អង្គព្រះសង្ឃដែលអាញាធរចាប់សឹកនិងព្រះសង្ឃដែលគេបានបញ្ឈប់ពីការសិក្សាមិនអាចទ្រាំនឹងការរស់នៅដោយការធ្វើទុកបុកម្នេញខាងផ្លូវកាយនិងផ្លូវចិត្តទាំងយប់ទាំងថ្ងៃដូចជាការកោះហៅទៅសួរចម្លើយសឹងតែរាល់ថ្ងៃហើយបង្ខំឲ្យសារភាពថាមានកំហុសទាំងមិនបានប្រព្រឹត្តល្មើសច្បាប់ហើយគេចាត់នគរបាលសម្ងាត់ដេកចាំយាមទាំងយប់ទាំងថ្ងៃនោះ ព្រះសង្ឃមួយចំនួនធំបានភៀសខ្លួនចេញចោលវត្តចោលគ្រួសារនិងមាតុភូមិដើម្បីទៅរកការអន្តរាគមន៍ពីសហគមន៍អន្តរជាតិចុងបញ្ចប់នៃអត្ថបទប្រដៃប្រគុណយើងតារាបានលើកឡើងពីការជួយធ្វើអន្តរាគមន៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមនិងប្រជាពលរដ្ឋខ្មែរក្រោមនៅជុំវិញពិភពលោកដែលបានធ្វើមហាបាតុកម្មនៅគ្រប់ទីកន្លែងដើម្បីទាមទារសិទ្ធិសេរីភាពរស់នៅពេញលេញរបស់ខ្មែរក្រោមនៅក្នុងប្រទេសវៀតណាមចំណែកទំព័រ Facebook មួយទៀតដែលដាក់ឈ្មោះថាជនជាតិដើមខ្មែរក្រោមម្ចាស់ស្រុកនៅកម្ពុជាក្រោមបានចែករំលែកបន្តសារបង្ហោះមួយចេញពីគណនី Facebook របស់លោកសឿនចាញ់ចាំងដែលដាក់ចំណងជើងថាមានតែអ្នកដែលធ្លាប់រស់នៅក្រោមរបបអាណានិគមរបស់ប្រទេសណាមួយទេដែលយល់ពីការឈឺចាប់មួយនេះដោយម្ចាស់គណនី Facebook រូបនេះរៀបរាប់ពីករណីផ្ទាល់ខ្លួនរបស់លោកថា ព្រឹត្តិការណ៍ 8 ខែកុម្ភៈឆ្នាំ 2007 និងព្រឹត្តិការណ៍ 19 ខែមករា 2007 ជាព្រឹត្តិការណ៍ដំបូងគេបង្អស់ដែលបានកើតឡើងនាដើមសតវត្សទី 21 បន្ទាប់ព្រឹត្តិការណ៍តស៊ូរបស់វីរៈសមណៈនិងវីរៈជននិស្ស័យហាជាតិខ្មែរក្រោមចំនួន1000000មានដូចជាក្នុងសម័យប្រដ័យប្រះគុណសឿនវងប្រដ័យប្រះគុណកឹមសាងប្រដ័យប្រះគុណកឹមតុកចៅនិងព្រះសង្ឃជាច្រើនអង្គទៀតដែលកាលនោះបានក្រោកឡើងធ្វើបាតុកម្មតវ៉ារហូតដល់ពលិកម្មជីវិតក្នុងបុព្វហេតុការពារវប្បធម៌ប្រពៃណីសាសនាអក្សរសាស្ត្រខ្មែរនៅក្នុងទឹកដីកម្ពុជាក្រោមពីការហាមឃាត់យ៉ាងតឹងរ៉ឹងមិនឲ្យ បើកសាលានិងរៀនសូត្រអក្សរសាស្ត្រខ្មែរនៅលើទឹកដីកម្ពុជាក្រោមដោយរដ្ឋាភិបាលវៀតណាម ក្រៅតែពីចែករំលែកខ្លឹមសារចេញពីម្ចាស់គណនី Facebook ដូចបានរៀបរាប់មកខាងលើ ទំព័រ Facebook ដែលមានឈ្មោះថាជនជាតិដើមខ្មែរក្រោមម្ចាស់ស្រុកនៅកម្ពុជាក្រោម ក៏បានសរសេរសារអមបន្ថែមដោយដាក់ចំណងជើងថាដំណើរស្វែងរកសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងនៅលើមាតុភូមិកម្ពុជាក្រោមទំព័រ Facebook ដដែលនេះបានសរសេរថា
ខ្មែរក្រោមដែលជាជនជាតិដើមម្ចាស់ស្រុកនៅដែនដីកម្ពុជាក្រោមថ្មីត្បិតកំពុងតែរស់នៅក្រោមនឹមត្រួតត្រារបស់រដ្ឋាភិបាលបក្សកុម្មុយនីវៀតណាមសព្វថ្ងៃត្រូវរងប្រឈមនឹងបញ្ហារំលោភសិទ្ធិគ្រប់សិទ្ធិបែបយ៉ាងក្តីក៏ប៉ុន្តែខ្មែរក្រោមមិនដែលនៅស្ងៀមបណ្តោយឲ្យខ្លួនរងការរំលោភបំពានសិទ្ធិតាមតែអំពើចិត្តរបស់រដ្ឋការយួនលោកដែរ បើតាមភស្តុតាងឯកសារប្រវត្តិសាស្ត្របានចារឿងរ៉ាវរបស់ខ្មែរក្រោមមកថាគ្រប់ប្រតិការតស៊ូរបស់យុទ្ធជនខ្មែរក្រោមចំនួនមុនៗគឺមិនដែលចោះញោមចំពោះការធ្វើទុកបុកម្នេញពីសំណាក់រដ្ឋអំណាចយួនម្ដងណាឡើយពោលគឺឲ្យតែទីណាមានការជិះជាន់ទីនោះតែមានការរើសបម្រាស់ដូច្នោះហើយដើម្បីសម្ដែងនៅកតញ្ញូតាធម៌និងគិរវកិច្ចចំពោះព្រះវិញ្ញាណខន្ធព្រះវិរៈសមណៈ វិញ្ញាណខន្ធវិរៈបុរៈវិរៈនារីវិរៈយុទ្ធជននិងខ្មែរស្នេហាជាតិចំនួនមុនទាំងអស់នៅឯដែនដីកម្ពុជាក្រោមដែលហ៊ានក្រោកឡើងធ្វើបាតុកម្មនិងពលិកម្មជីវិតដើម្បីធ្វើការប្រឆាំងជំទាស់រាល់ការលុបបំបាត់ពូជសាសន៍ពីសំណាក់រដ្ឋាភិបាលអាណានិគមយួន ក្នុងន័យជាការក្រានរំលឹកឡើងវិញនៅការតស៊ូរបស់សមណសិស្សខ្មែរក្រោមក្នុងសម័យកាលមុនៗដែលហ៊ានក្រោកឡើងទាមទារឲ្យរដ្ឋាភិបាលបក្សកុម្មុយនីស្តវៀតណាមគោរពសិទ្ធិខ្មែរក្រោមម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រោមនោះទំព័រ Facebook ជនជាតិដើមខ្មែរក្រោមម្ចាស់ស្រុកនៅកម្ពុជាក្រោមបានរៀបរាប់ដោយសរសេរបន្តថាយ៉ាងណាមិញក៏លបតកុលធីតាដែលជា ប្រជាជនចំនួនក្រោយក៏មិនដែលប្រងើកកន្តើយម្ដងណាឡើយចំពោះការធ្វើទុកបុកម្នេញនិងការរំលោភសិទ្ធិផ្សេងៗពីរបបបក្សកុម្មុយនីស្តយួនជាក់ស្ដែងប្រតិការក្រោកឡើងតស៊ូមតិដោយអហិង្សារបស់ព្រះសង្ឃខ្មែរក្រោមប្រមាណ 50 អង្គរួមធ្វើបាតុកម្មទាមទារឲ្យអាជ្ញាធរយួនគោរពសិទ្ធិសេរីភាពសាសនាក្នុងនាមជាម្ចាស់ទឹកដីទាំងនេះគឺជាប្រតិការដំបូងគេបង្អស់ដែលបានកើតឡើងនៅក្នុងសតវត្សទី21 ថ្វីត្បិតតែព្រះសង្ឃដែលជាសមណសិស្សច្រើនអង្គផ្សេងទៀតដែលរងគ្រោះនៅក្នុងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រថ្មីមួយនេះមិនបានសរសេរសារបង្ហាញពីអារម្មណ៍ឈឺចាប់នៅលើគណនី Facebook ផ្ទាល់ខ្លួនក្តីប៉ុន្តែព្រះអង្គបានចែករំលែកបន្តសារដែលបង្ហោះនៅលើគណនី Facebook មិត្តភក្តិរបស់ព្រះអង្គជាពិសេសការចែករំលែកបន្តពីទំព័រ Facebook របស់វិទ្យុសំឡេងកម្ពុជាក្រោមនិងសារព័ត៌មានព្រៃនគរដែលបានចុះផ្សាយអំពីព្រឹត្តិការណ៍មួយនេះ ទោះជាយ៉ាងនេះក្តីព្រះដៃព្រះគុណយ៉ាងតូននិងព្រះដៃព្រះគុណស៊ុនបូរ៉ាជាព្រះសង្ឃដែលបានចូលរួមធ្វើបាតុកម្មនៅក្នុងព្រឹត្តិការណ៍មួយនេះបានផ្ដល់កិច្ចសម្ភាសន៍ពិសេសមួយឲ្យទូរទស្សន៍ព្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រោមនៅមុនថ្ងៃខួប 11 ឆ្នាំនៃព្រឹត្តិការណ៍8កុម្ភៈកាលពីសប្ដាកន្លងទៅនេះ ព្រះដៃព្រះគុណយ៉ាងតូនបានថ្លែងប្រាប់ទូរទស្សន៍ព្រៃនគរថាក្រោយពីអាជ្ញាធរយួនបង្ក្រាបនៅក្នុងព្រឹត្តិការណ៍8កុម្ភៈវាមិនបានធ្វើឲ្យពលរដ្ឋខ្មែរក្រោមបាក់ស្បាតឡើយព្រះអង្គថានៅពេលអនាគតពលរដ្ឋខ្មែរក្រោមនៅតែហ៊ានងើបឡើងតវ៉ាដើម្បីទាមទារនូវសិទ្ធិរបស់ខ្លួនជាជាមិនខានដរាបណារដ្ឋាភិបាលយួននៅតែបន្តធ្វើទុកបុកម្នេញនិងគៀបសង្កត់ពលរដ្ឋខ្មែរក្រោម ចំណែកព្រះដៃព្រះគុណស៊ុនបូរ៉ាបានថ្លែងថាសម័យបច្ចេកព័ត៌មានវិទ្យានេះរដ្ឋាភិបាលយួនមិនអាចលាក់បាំងអ្វីបានទៀតទេដោយព្រះអង្គបានបញ្ជាក់ថាកាលពី11ឆ្នាំមុនពលរដ្ឋខ្មែរក្រោមមិនសូវចេះប្រើអ៊ីនធឺណិតទេតែព្រះសង្ឃនៅតែហ៊ានចេញធ្វើបាតុកម្មដើម្បីទាមទារនូវសិទ្ធិសេរីភាពពីសំណាក់អាជ្ញាធរយួនទម្រាំមកដល់ពេលនេះពលរដ្ឋខ្មែរក្រោមម្នាក់ៗចេះប្រើអ៊ីនធឺណិតគ្រប់គ្នាដែលធ្វើឲ្
ពលរដ្ឋខ្មែរក្រោមដូចនឹងមសៅមួយដុំនៅលើដៃយួនប្រសិនបើយួនច្របាច់ខ្លាំងមសៅនោះនឹងហៀរចេញតាមចន្លោះម្រាមដៃតែបើទុកបណ្ដោយមសៅនោះនឹងរឹងច្របាច់លែងបែកយ៉ាងណាក៏ដោយចុះក្រោយពីការធ្វើបាតុកម្មនេះព្រះសង្ឃខ្មែរក្រោមជាច្រើនអង្គត្រូវបានបង្ក្រាបដោយវិធីចាប់សឹកដេញសមណសិស្សចេញពីសាលាបាលីនិងចាប់ព្រះសង្ឃញាត់គុកនៅក្នុងប្រទេសកែមួយនេះក៏លទ្ធផលនៃការធ្វើបាតុកម្មនេះរដ្ឋាភិបាលវៀតណាម
មកភ័យ9ថ្ងៃនៃរដូវកឋិនតាមពុទ្ធានុញ្ញាតខណៈដែលពីមុនរដ្ឋាភិបាលវៀតណាមបានបង្ខំឲ្យព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមនៅខេត្តក្លៀងធ្វើបុណ្យកឋិនទានបានត្រឹមតែមួយថ្ងៃប៉ុណ្ណោះការដែលអាជ្ញាធរវៀតណាមធ្វើទុកបុកម្នេញមកលើព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមនៅក្នុងស្រុកបានញ៉ាំងឲ្យព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមទូទាំងពិភពលោកក្រោកឡើងព្រមគ្នាធ្វើបាតុកម្មទាមទារនៅគ្
vinh. Bên thay vì lời ní, có bằng hành ai mặt tệ ổn trạng chiếc mơ khớn bị tụng vớ, rồi bỏ ra thạp hiệp bà bạc của mình dưỡng, đã nơi tay bên tò cả thuật tục bọc mình ấn, một lời bộ rọt khai kráo nơi Campuchia kráo. IPU ចេញ សេចក្តី សម្រេច ឲ្យ រដ្ឋាភិបាល កម្ពុជា ធ្វើ ឲ្យ គណបក សង្គ្រោះ ជាតិ រស់ ឡើង វិញ សហភាព អន្តរសភា ឬ ហៅ កាត់ ថា IPU ដែល មាន សមាជិក 174 ប្រទេស សម្រេច ចាត់ ការ តាម បណ្ដឹង របស់ តំណាង រាស្ត្រ បក ប្រឆាំង នៅ កម្ពុជា គឺ ជា បណ្ដឹង ដែល សុំ អន្តរាគមន៍ ជុំ វិញ ការ ធ្វើ ទុក បុកម្នេញ មក លើ គណបក សង្គ្រោះ ជាតិ ដោយ ទាមទារ ឲ្យ រដ្ឋាភិបាល កម្ពុជា ផ្ដល់ នីតិ សម្បទា ដល់ តំណាង រាស្ត្រ ទាំង 55 រូប វិញ និង លុប ចោល សាលដីកា រំលាយ គណបក សង្គ្រោះ ជាតិ នេះ បាទ តាម សេចក្តី សម្រេច ដែល ចេញ ផ្សាយ នៅ ថ្ងៃ ទី 6 ខែ កុម្ភៈ នេះ បន្ទាប់ ពី បាន អនុម័ត ក្នុង សម័យ ប្រជុំ ពី ថ្ងៃ ទី 25 ខែ មករា ដល់ ថ្ងៃ ទី 2 ខែ កុម្ភៈ ឆ្នាំ 2018 របស់ សហភាព អន្តរសភា នៅ ទី ក្រុង ហ្សឺណែវ ប្រទេស ស្វីស ការ ចេញ សេចក្តី សម្រេច បែប នេះ របស់ សហភាព អន្តរសភា ឬ IPU មិនមែន ធ្វើ តែ ចំពោះ ប្រទេស កម្ពុជា មួយ ប៉ុណ្ណោះ ទេ គឺ IPU បាន អនុម័ត ដំណោះ ស្រាយ លើ ករណី រំលោភ ចំនួន 18 លើក ប្រឆាំង និង សមាជិក សភា ចំនួន 252 រូប នៅ ក្នុង ប្រទេស ចំនួន 14 ជា រួម មាន ប្រទេស Venezuela កូរ៉េ ខាង ជើង កូឡូមប៊ី អ៊ីរ៉ាក់ លីបង់ Nicaragua Zimbabwe និង កម្ពុជា ជា ដើម សម្រាប់ ករណី ប្រទេស កម្ពុជា ស្ថាប័ន អន្តរជាតិ មួយ នេះ ដែល មាន សមាជិក រហូត 174 ប្រទេស បាន សម្រេច ទទួល យក បណ្ដឹង របស់ តំណាង រាស្ត្រ គណបក សង្គ្រោះ ជាតិ ដោយ ចាត់ ទុក ថា ជា បាន ការ និង ថា សហភាព អន្តរសភា IPU មាន សមត្ថកិច្ច ក្នុង ការ ជួយ រក អន្តរាគមន៍ ដើម្បី រក ដំណោះ ស្រាយ ចំពោះ វិបត្តិ នយោបាយ នៅ កម្ពុជា ពេល នេះ សេចក្តី សម្រេច ដដែល នេះ ស្នើ ឲ្យ ស្ថាប័ន អភិបាល កិច្ច របស់ សហភាព អន្តរសភា ទាំង អស់ ចាត់ ការ បន្ទាន់ ក្នុង ការ ត្រួត ពិនិត្យ ឡើង វិញ នៅ ស្ថានភាព នៅ កម្ពុជា និង អញ្ជើញ សហគមន៍ សភា ពិភព លោក និង ភាគី ដែល ពាក់ ព័ន្ធ ទាំង អស់ នៅ លើ ឆាក អន្តរជាតិ ចូល រួម ប្រឹង ប្រែង រក ដំណោះ ស្រាយ ដើម្បី ស្ដារ ស្ថានភាព សិទ្ធិ មនុស្ស នៅ លទ្ធិ ប្រជា ធិបតេយ្យ នៅ កម្ពុជា ជា មួយ គ្នា នោះ ផង ដែរ IPU ក៏ ទទូច ឲ្យ បញ្ឈប់ ការ ធ្វើ ទុក បុកម្នេញ គ្រប់ រូប ភាព មក លើ គណបក ប្រឆាំង និង ធានា សុវត្ថិ ភាព ដល់ មន្ត្រី គណបក ប្រឆាំង ដើម្បី ឲ្យ ពួក គេ អាច វិល ត្រឡប់ ទៅ កម្ពុជា វិញ ដោយ គ្មាន ការ ធ្វើ បាប និង អាច ចូល រួម ក្នុង ការ បោះ ឆ្នោត មួយ ប្រកប ដោយ ភាព សេរី ត្រឹម ត្រូវ និង យុត្តិ ធម៌ ប៉ុន្តែ ការ សន្និដ្ឋាន របស់ IPU មក លើ សភាព ការ កម្ពុជា មិន បាន ផ្សារ ភ្ជាប់ និង តថ ភាព សង្គម របស់ កម្ពុជា ទេ នេះ ជា ប្រតិកម្ម របស់ លោក សុក អេសាន អ្នកនាំ ពាក្យ គណបក ប្រជាជន កម្ពុជា នៅ លើ បណ្ដាញ ទំនាក់ទំនង Telegram លោក សុក អេសាន សរសេរ ថា គណបក ប្រឆាំង នៅ កម្ពុជា ដែល ត្រូវ បាន រំលាយ ដោយ តុលាការ កំពូល គឺ បណ្ដាល មក ពី ការ ប្រព្រឹត្ត បទ ល្មើស ក្បត់ ជាតិ ខុប ខិត ជាមួយ បរទេស ចង់ បំផ្លាញ ប្រទេស ជាតិ ខ្លួន ឯង អ្នកនាំ ពាក្យ បក កាន់ អំណាច ដដែល ថែម ទាំង ចោទ សួរ ទៅ IPU វិញ ថា បើ មាន កំហុស ធំ យ៉ាង នេះ ហើយ តើ រដ្ឋាភិបាល ប្រទេស ណា អាច អនុគ្រោះ ឲ្យ បាន នោះ បើ តាម លោក សុក អេសាន ការ មាន មតិ របស់ សភា IPU គឺ ជា សិទ្ធិ មាន មតិ ផ្ទាល់ តែ មតិ ដែល រំលោភ លើ ឯករាជ្យ និង អធិបតេយ្យ ភាព កម្ពុជា មិន អាច ទទួល យក បាន គឺ មិន មាន ប្រសិទ្ធភាព នោះ ឡើយ 8 ប្រទេស ស្នើ UN ចាត់ វិធានការ ចំពោះ វិបត្តិ ក្រុម រ៉ូហីនយ៉ា ប្រទេស អង់គ្លេស បារាំង និង អាមេរិក រួម ជាមួយ ប្រទេស 5 ផ្សេង ទៀត បាន ស្នើ សុំ ក្រុម ប្រឹក្សា សន្តិសុខ អង្គការ សហប្រជា ជាតិ បើក កិច្ច ពិភាក្សា 1 ជជែក 2 ជោគ វាសនា ក្រុម មូស្លីម រ៉ូហីនយ៉ា រាប់ ម៉ឺន នាក់ ដែល ត្រូវ បញ្ជូន ត្រឡប់ មក ភូមិ វិញ ក្រុម ប្រឹក្សា សន្តិសុខ អង្គការ សហប្រជា ជាតិ នឹង បើក កិច្ច ប្រជុំ 1 នៅ ថ្ងៃ អង្គារ សប្តាហ៍ ក្រោយ ដើម្បី ស្ដាប់ ការ លើក ឡើង របស់ ឧត្តម ស្នងការ អង្គការ សហប្រជា ជាតិ ទទួល បន្ទុក សិទ្ធិ មនុស្ស ប្រទេស ស៊ុយអែត ប៉ូឡូញ ហូឡង់ កាហ្សាក់ស្ថាន និង ហ្គីណេ បាន ស្នើ សុំ ឲ្យ មាន កិច្ច ពិភាក្សា ជាមួយ សមាជិក អចិន្ត្រៃ ក្រុម ប្រឹក្សា សន្តិសុខ អង្គការ សហប្រជា ជាតិ ទាំង 3 ប្រទេស សូម បញ្ជាក់ ថា តាមការប៉ាន់ប្រមាណរបស់អង្គការសហប្រជាជាតិ
មានក្រុមមូស្លីមរ៉ូហីនយ៉ាហកសប្រាំបីម៉ឺននាក់បានភៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដេសចាប់តាំងពីផ្ទុះហិង្សានៅក្នុងរដ្ឋរ៉ាខិនប្រទេសភូមាកាលពីខែសីហាឆ្នាំ2017នោះជាការប្រយុទ្ធរវាងកងទ័ពជាមួយក្រុមសកម្មប្រយុទ្ធរ៉ូហីនយ៉ាតែថ្ងៃទី8ខែកុម្ភៈឆ្នាំ2018នេះជាខួបដប់មួយឆ្នាំ ในประเทศกาประบายกุมแพะได้การดับมวยชนะมุนในทั้งไงตีประบายขายกุมแพะชนะปีปอนประปีสมณะเสกสลาบเลยขาดแคลงประมาณเชียงปีรวยอ๋องจึงเฟอร์ปาตกกรรมในมุกการยาไลนโกบาลขาดแคลงดังใบเตรียมเตี้ยอ้อยอัญญาโทเวียดนามกรุบสุดขมายกร้อมในด้านได้กัมพูชีกร้อมในครั้งโอกาสควบดับมวยชนะในประเทศกาประบายกุมแพะนี้ตุรตุ้ยในเกอในวิชุสำเร็จกัมพูชีกร้อมวีโอเคเค บ้านสัมเพียประไดประกุลยันต์ต้นนึงประไดประกุลส่วนโบราณเชียประซองขมายกร้อมได้บ้านโจรวมเถื่อปาตกกรรมในขนมประติกาโมนิไฮเตอร์รัฐาปิบาลยุนจับซักนักดับปุนเทเนียเกียบรรดาลอยประอองนังประซองจิจรานองเตี้ยบ้านเพียประกายจึงปิสโรกมนัดตะรุ่นในกลางประเทศระหดมกดาสอบทั้งไงระยะเปิดดับมวยชั้นน้ำกลางปีประติกาประบายกุมแพะตาสถานเพียบสัตมุนุในด้านใดกัมพูชีกร้อมเมียนการพลัดพโดยอย่างนักละ จะต่อเติมนี้สมลุกเนี้ยสำหรับบทสัมภาษณ์นี้โดยต่อเติมจำเรียบสมุปรายมัจจิติมิตรัยนกทั้งไงตีประบายกุมแพะชนามปีปอนดับประบายคือจีประติกามวยกัดสังกอลนกทั้งไงตีประบายกุมแพะชนามปีปอนประปีได้สมณะปาตุกอลนกแคลงบานจิงทัวปาตุกามดับใบเตี้ยเตี้ยสัจจะไรเพียบจูนดอลขมายกัมพูชีกร้อม ថ្ងៃនេះគឺទូរទស្សន៍ប្រេងនគរនិងវិទ្យុសំឡេងកម្ពុជាក្រោមមានកិត្តិយសបានរដ្ឋធានីនិមន្តប្រដេកប្រគុណយេងតូននិងប្រដេកប្រគុណស៊ុនបូរ៉ាមកកាត់បន្ទុកផ្សាយសំឡេងនៃវិទ្យុសំឡេងកម្ពុជាក្រោមដើម្បីសម្ភាសន៍អំពីព្រឹត្តិការណ៍ដែលជិះចុកចាប់ហើយនឹងទទួលទុកទៅរំលឹកកម្មរបស់រដ្ឋាភិបាលវៀតណាមប្រដេកប្រគុណយេងតូនប្រអងមានស្រុកកំណើតនៅស្រុកខុងយ៉ឹងខេត្ត ปลิวให้จำในประเด็นประกุนส่วนบัวราวิประอังเมียนดอนกำนัดนุสรกจิรุญโยแคดแคลงกนาที่ดำบงมองอ้อขยมบาดทะยวงจังอารัตเนริมนประเด็นประกุนต่างปีประอังเรียบรอบอัมปีทาตาบนตอบอัมปีทั้งไงประใบกุมแพะชนำปีปอนประใบระหดมกดอลปัจจุบันนิสตา สถานเพียบในกาเพียบประกายระบอบพระองค์ตั้งปีพระองค์ระโหดมาดาสหรัฐอเมริกาตะบันประตูอย่างนาคละขณะสมรรถเนียนมนต์องยิงตนมันก็เจริญบงสมกรบนมัสการถวายบังคมจุ่มปัวกาโรนามหาเทกาโรนาอนุเทกรบพระองค์ได้เราได้ในกัมพูชาครองจะพิเศษ หนึ่งประเทศอันเทระกรุปรองโนจงเวงพบโลกน่ะเจ้าหนุ่มบงกระสมถวยกาสัวสกตกนอลบองปูนขมายขมายกรองพบโลกอย่าไปใช้ประซองขมายกรองแดนกบพงศ์สนะศักษาโนได้กบพงศ์ศักษาได้กบพงศ์รอโนได้กัมพูชากรองจิตติกรุปรอบอันเมื่อเลิศสมเรียบรอบอมปีสถานเพียบในกาเพียบประกายรบกยมกนาธมา จริงปีเดินได้กัมพูชากรอมมกดอลสหรัฐอเมริกาคือดับบงคือบานเพียครวนมกดอลสรบขมายอริยะเปิลสนาโนบานปีใบเรียไตรโลหิตมกดอลกรอยพินังมอกับบานเพียครวนมอปฏิไทยมาบานใบไข่ให้โลหิตมอกก็จริงมาดอลปฏิสวิดันโดยเมียนกาอันตรากรมอมพีองกาสถิตมนุบานทันเดียร์รับรอง ไอ้กรอยเปิลเราประเทศสวีเดนอริยะเปิลปีชั้นไอ้กรอยเปิลเราประเทศสวีเดนคือเมียนองการสหพันธ์ขมายกัมพูชากรอมนะบานทะเลโอ้ยโมกรอนเราสหรัฐอเมริกาเมียนกาโกมโตรปีบองปูนขมายกรอมจัดจานเราสหรัฐอเมริกาขณะสมรติมีมลอมฟอร์ซอมออกคนบองปิติกาเจียปะท้อมทำการนำมาเพียบสมไฟคุมยมพัวประเทศอันอุเทระกรุปรอง กองประวัติเมียนเอากำเจียกรองโดยจะนำจุ่มเป็นปีพบโลกได้บานนั่งกำปองตัวศาสนาเอาตัวตัวไปในกอยังนี้เหมือนเลือดทรงจุ่มบานปวนหยดยมปิดบ่อสัตว์ต่างอ่อเนี่ยเมียนกำเนิดเชียดในยมโดยเนี้ยยำการนาสมาเพียบตามปิดปิดดามเลยประสังขมายกำเจียกรองยังต่างมูลเหมือนเมียนแต่ยำการนาสมาเพียบเต้คือปุ่มเมียนอังนามวยได้จัดจากจริงปีคุมสกปรกนัดเคลียดจากอุปกรณ์ได้บองโอนอุปเชียจะดาวนุเต้ปันได้ดอยซา
មានការបង្ខំដោយជាការគៀបសង្កត់យើងមិនអាចនៅស្រុកកំណើតជាទីស្រឡាញ់របស់យើងបានដែលយើងហៅថាមាតុមាតាមាតុភូមិរបស់យើងបានអញ្ចឹងក៏សម្រេចចិត្តទាំងឈឺចាប់ណាចាក់ចេញពីស្រុកបន្ទាប់ពីព្រឹត្តិការណ៍8កុម្ភៈហ្នឹងខ្ញុំកាលណាស្មារតីបានភៀសប្រកាយចេញពីស្រុកមករស់នៅប្រទេសកម្ពុជាអស់រយៈពេល5ឆ្នាំការសិក្សានៅប្រទេសកម្ពុជាអស់រយៈពេល5ឆ្នាំក៏បានទៅកង់នៅប្រទេសអូស្ត្រាលីអស់រយៈពេល4ឆ្នាំហើយនៅរយៈពេលចុងក្រោយនេះគឺបានមកតាំងទីលំនៅនៅទឹកដីសហរដ្ឋអាមេរិកនេះឯងគណៈឥឡូវក្នុងពេលនេះគឺថាខ្ញុំគណៈនឹងចាប់ផ្ដើមទៅដល់សំណួរ8កុម្ភៈឆ្នាំ2007ដែលសមណបតកយជាច្រើនអង្គដែលបានជីងធ្វើបាតុកម្មនៅសាលាបាលីជាន់ខ្ពស់ខេត្តក្លែងតើអ្វីទៅដែលជាខ្លឹមសាររួមនៃព្រឹត្តិការណ៍8កុម្ភៈគណៈត្រង់គណៈសំរពេលនេះបាទអាត្មាចង់ឲ្យញាតញោមពុទ្ធបរិស័ទខ្មែរក្រោមយើងក៏ដូចជាប្រសង់យើងចាំឲ្យបានច្បាស់ហើយនឹងងាយស្រួលចាំនិយាយរួមទៅខ្លឹមសារនៃព្រឹត្តិការណ៍8កុម្ភៈឆ្នាំ2007មកដល់បច្ចុប្បន្ននេះគឺ11ឆ្នាំងាយស្រួលទេព្រោះគឺចាំបង្ហាញប្រាប់ថានេះគឺជាថ្ងៃដែលប្រសង់ខ្មែរកម្ពុជាក្រោមដែលប្រសង់សមណៈនិស្សិតសាលាបាលីជាន់ខ្ពស់បើកទំព័រប្រវត្តិសាស្ត្រថ្មីក្នុងការទាមទារនៅសិទ្ធិសេរីភាពក្នុងការគោរពប្រតិបត្តិនឹងជំនឿសាសនានៅកម្ពុជាក្រោមគណៈព្រះអង្គលោកខ្ញុំគណៈទាំងសួរទៅបដិជ្ជគុណយើងតូនអំពីថាតើហេតុអ្វីទៅទើបសមណៈសិស្សសាលាបាលីជាន់ខ្ពស់នៅខេត្តក្លៀងនេះពេលនោះជិញធ្វើបាតុកម្មគណៈព្រះសូមអរគុណដែលបានលើកសំណួរសួរអាត្មាគណៈដោយប្រតិជនសួនបូរាលើកឡើងមកបាញ់វិញហើយថានៅដែនដីកម្ពុជាក្រមយើងគឺมันមានសិទ្ធិសេរីភាពនៅក្នុងការជំនឿកាន់ព្រះពុទ្ធសាសនានៅក្នុងការរក្សានៅទំនៀមទម្លាប់ប្រពៃណីរបស់ប្រជាពលរដ្ឋខ្មែរក្រមយើងនៅដែនដីកម្ពុជាក្រមម្ល៉េះហើយបានជាប្រសង់ខ្មែរក្រមណារួមដោយពុទ្ធបរិស័ទមួយចំនួនប្រមាណទាំងប្រសង់ទាំងពុទ្ធបរិស័ទប្រមាណជាង200អង្គនឹងអ្នកណាបានធ្វើបានហែកក្បួនណាបាតុកម្មទៀមទីឲ្យរដ្ឋាភិបាលហើយកុម្មុយនីសវៀតណាមត្រូវតែផ្ដល់នៅសិទ្ធិសេរីភាពឲ្យជូនប្រសង់និងប្រជាពលរដ្ឋខ្មែរក្រមផ្នែកខាងជំនឿព្រះពុទ្ធសាសនានិងខាងការគោរពសិទ្ធិខ្មែរកម្ពុជាក្រមដែលជាជនជាតិដើមនៅដែនដីសម្ដៅទន្លេមេគង្គបាទគណៈព្រះអង្គត្រង់ចំណុចនេះខ្ញុំគណៈចង់បញ្ជាក់ទៅបដិជ្ញគុណសួនបូរាថាតើសមណសិទ្ធដែលជាធ្វើបាតុកម្មក្នុងពេលតើទៀមទាននោះសិទ្ធសំខាន់សំខាន់អ្វីខ្លះដែរព្រោះបងវិធីក៏បានដាក់សំណួរគឺជាសំណួរល្អមួយគណៈខ្ញុំការអាត្មាភាពក៏សូមចម្រើនពរដែរថា8កុម្ភៈគឺជារឿងរ៉ាវពិតមួយដែលមិនថាប្រជាពលរដ្ឋខ្មែរយ៉ាងទេគឺមនុស្សទូទាំងពិភពលោកត្រូវតែទទួលស្គាល់យករឿងរ៉ាវពិតមួយនេះមូលហេតុអីបានអាត្មាអាងថានេះគឺជារឿងរ៉ាវពិតមួយដោយសារការធ្វើបាតុកម្មរបស់យើងគឺយើងមានបែបផែនក្នុងពេលនោះគឺយើងសមណនិស្សិតសាលាបាលីនោះមានសរសេរជាញាក់មានផ្តិតមេដៃនឹងចុះហត្ថលេខាដើម្បីទៀមទានៅចំណិចទាំង7នៅចំណិចទាំង7ដើម្បីទៀមទាឲ្យរដ្ឋាភិបាលយួនហ្នឹងគេគោរពដោយជាគេឆ្លើយតបទៅនឹងការបាតកម្មរបស់ប្រសាងចំណិចហ្នឹងអាត្មាមិនធានាថាចាំទាំងអស់ទេប៉ុន្តែអាត្មានៅចាំណាក្នុងហ្នឹងគឺមានដូចជាការទៀមទាសុំកុំឲ្យមានការគៀបសង្កត់ក៏ដូចជាហៅប្រសាងហៅអន្តិតយើងទៅពីលាចសិក្ខាបណ្ឌិតទៅសួរចម្លើយជាដើមទី1ទី2ទៀតគឺសុំឲ្យមានការហ្នឹងបើកពង្រៀនអក្សរសាស្ត្រខ្មែរភាសាខ្មែរឲ្យបានទូលំទូលាយនៅកម្ពុជាក្រោមគណៈទី3ទៀតសូមឲ្យរដ្ឋាភិបាលយួនហ្នឹងកុំឲ្យមានការដាក់បញ្ចូលទៅវិញប្រពុតសាសនាខ្មែរជាមួយនឹងសាសនាយួនព្រោះក្នុងសម័យហ្នឹងគឺគេមានកម្រងបងដាក់ពុទ្ធសាសនាខ្មែរហ្នឹងចូលក្រោមការគ្រប់គ្រងរបស់ពុទ្ធសាសនាយួនគណៈហើយនៅទី5ទៀតសូមឲ្យមានការដោះលែងប្រសង3ព្រះអង្គដែលនៅខេត្តព្រះតពាំងសាលាកុនខេត្តចាប់ឃុំខ្លួនគណៈណានឹងចំណុចទី6គឺសុំឲ្យមាននៅខេត្តក្លៀងតមូលហ្នឹងគឺសម័យហ្នឹងគឺដង្ហែកឋិនបានតែមួយថ្ងៃទេគណៈប៉ុន្តែការដង្ហែកឋិនមួយថ្ងៃវាប្រះចាក់នៅពុទ្ធវិន័យអញ្ចឹងសមណនិស្សិតសាលាបាលីហ្នឹងនៅទៀមទៀនហ្នឹងគឺថាសុំឲ្យរដ្ឋាភិបាលយួនហ្នឹងរំសាយចោលនៅច្បាប់ដែល
ខេត្តក្លៀងហ្នឹងដង្ហែកឋិនតែមួយថ្ងៃគឺសងមកវិញនៅ29ថ្ងៃហ្នឹងចំណុចទី7នោះគឺថាសំឲ្យរដ្ឋាភិបាលយួនហ្នឹងទទួលស្គាល់ប្រជាអធិការតាមវត្តនៅកម្ពុជាក្រមឲ្យមានការប្រើប្រាស់ត្រាចៅអធិការណាគឺដោយមានការលាយលក្ខអក្សរជាអក្សរសាស្ត្រខ្មែរគឺជាភាសាខ្មែរយើងគឺចំណុចទាំង7ហ្នឹងហើយដែលប្រសងយើងទៀមទាព្រោះគណៈត្រង់ចំណុចដែលព្រះអង្គបានរៀបរាប់អំពីសារដែលសាររបស់សមណបតុកោបានដាក់ជូនទៅរដ្ឋាភិបាលវៀតណាមតើរដ្ឋាភិបាលវៀតណាមនឹងមានបានធ្វើទៅតាមសំណងពួររបស់សមណបតុកោដែរឬទេព្រះអង្គព្រោះបានព្រោះតាមការពិតទៅរដ្ឋាភិបាលយួនហ្នឹងគេលេងខូចមកលើយើងគឺវាលេងបៀ4សន្លឹកណាក្នុងការដែលប្រសង់សមណនិស្សិតចេញបាតកម្មហើយគេមានដំណោះស្រាយឲ្យយើងណាប៉ុន្តែដំណោះស្រាយគេហ្នឹងដែលយើងទទួលបានមកគឺដូចជាមានបដិជនយ៉ាន់តូននិង4អង្គទៀតជាដើមជាប់គុកដំណោះស្រាយគេហ្នឹងគឺមានការចាប់ប្រសង់សឹកជាដើមដំណោះស្រាយគេហ្នឹងមានការគម្រាមកំហែងតាមភូមិស្រុកជាដើមប៉ុន្តែចំណុចដែលគេលេងខូចមួយទៀតនៅពេលដែលប្រសង់បាតកម្មរួចភ្លាមហ្នឹងប្រសង់នៅជុំគ្នា200អង្គគេមិនហ៊ានធ្វើអីប្រសង់គេទៅធ្វើតាមភូមិស្រុកតាមនេះមកបានន័យថាចំណុចដែលគេឆ្លើយតបមកយើងគឺយើងទទួលបានប៉ុណ្ណឹងដូចជាមានប្រដេជគុណយ៉ាន់តូនកងនៅទីនេះស្រាប់ព្រះអង្គលោកទទួលរងនៅការជាប់គុកដោយប្រះចាកនៅរដ្ឋធម្មនុញ្ញរបស់គេណារដ្ឋធម្មនុញ្ញរបស់យួនដូចជាមាត្រាទី60ប្រមាណទេគេមានចែងថាប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការជួបជុំណាក្នុងការបញ្ចេញមតិក្នុងការសម្ដែងមតិប៉ុន្តែនៅពេលដែលប្រសាងផ្នែកក្រមចេញធ្វើបាតកម្មនៅពេលហ្នឹងគេឆ្លើយតបមួយដោយអាស្មារតីរៀបរាប់ទៀតគឺឆ្លើយតបមួយចាប់ប្រសាងដាក់គុកឆ្លើយតបមួយចាប់ប្រសាងសឹកឆ្លើយតបមួយបញ្ឈប់ការសិក្សាប្រសាងនៅសាលាបាលីខេត្តក្លៀងគណៈព្រោះគណៈសុំព្រះអង្គសុំបញ្ជាក់បន្ថែមអំពីចំណុចនេះខ្លះសុំនៅដូចដែលប្រតិជនសួនបូរាលើកឡើងបាញ់មិញឲ្យថាការឆ្លើយតបរបស់រដ្ឋាភិបាលកុម្មុយនីសវៀតណាមក្រោយពេលក្រុមបាតកោបានធ្វើគឺបានឆ្លើយតបយ៉ាងទំងន់ទី1គឺបានចាប់ប្រសង់ខ្មែរក្រមជាច្រើនអង្គប្រមាណជាង30ព្រះអង្គចាប់បន្សិចដោយឡែកបដិជន5ព្រះអង្គក្នុងនោះមានអាត្មាភិបភិក្ខុយ៉ាន់តូនបដិជនកមឿនបដិជនថាច់ធឿងបដិជនលីវ៉ាងបដិជនលីសឿងនៅក្នុង5ព្រះអង្គនេះត្រូវជាប់ពន្ធនាគារដោយរដ្ឋាភិបាលកុម្មុយនីសវៀតណាមនឹងគឺចាប់សម្រាប់នៅស្វងជីវរហើយដាក់បញ្ច្រកចូលក្នុងពន្ធនាគារអស់រយៈពេលថ្មភាពអស់4ឆ្នាំណាត្រូវហៅអាន4ឆ្នាំជាប់ពន្ធនាគារហើយបដិជនកឹមមឿនក៏ជាប់4ឆ្នាំបដិជនថាច់ធឿងដែលសពថ្ងៃនៅប្រទេសហូឡង់ជាប់3ឆ្នាំបដិជនលីសឿងនិងលីវ៉ាងសពថ្ងៃនៅប្រទេសហូឡង់ជាប់2ឆ្នាំរៀងរៀងខ្លួនហើយមួយចំណុចមួយទៀតគឺក្រោយពេលដែលប្រសង់សាមណនិស្សិតដែលជាសាមណនិស្សិតសាលាបាលីនៅខេត្តក្លៀងធ្វើបាតកម្មនឹងគឺបានសំណូមពរឲ្យរដ្ឋាភិបាលកុម្មុយនីសវៀតណាមនឹងត្រូវតែផ្ដល់នូវសិទ្ធិសេរីភាពជាពិសេសគឺតាក់ទងរឿងការធ្វើកឋិនទានទៅតាមពុទ្ធវិន័យនៃព្រះសម្មាសម្ពុទ្ធនៃយើងគឺបានរយៈពេលតែមួយថ្ងៃព្រោះតែមួយថ្ងៃដែលរដ្ឋាភិបាលកុម្មុយនីសវៀតណាមនឹងកំណត់ឲ្យខេត្តក្លៀងទាំងប្រមាណជាង90វត្តនៅក្នុងនោះណាកំណត់ធ្វើតែមួយថ្ងៃណាធ្វើរួមគ្នាក្នុងមួយខេត្តនឹងធ្វើតែមួយថ្ងៃនៅថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យប៉ុន្តែដោយឡែកទៅតាមពុទ្ធវិន័យគឺយើងធ្វើរយៈពេល29ថ្ងៃអញ្ចឹងក្រោយពេលប្រសង់ដែលជាសមណនិស្សិតនៅខេត្តក្លៀងធ្វើបាតកម្មរួចហើយគឺរដ្ឋាភិបាលកុម្មុយនីសវៀតណាមនឹងគឺគេបានអោយយើងមានសេរីភាពធ្វើរយៈពេល29ថ្ងៃទៅតាមពុទ្ធវិន័យបងគណៈត្រង់ចំណុចនេះគឺជាចំណុចសំខាន់មួយដែលប្រិមិត្តទូរទស្សនិកជនទូរទស្សន៍ប្រិយនគរនិងមតិសម្លេងតាមជាក្រុមទាំងអស់ក៏ចង់ដឹងដែរថាតើព្រះអង្គជាប់នៅក្នុងគុកនោះគឺត្រូវទទួលទុកទរនទរណកម្មបែបណាដែរខ្លះបងសូមតារយៈពេល11ឆ្នាំហើយថាមិនសូវរំលឹករឿងឈឺចាប់នៅក្នុងពន្ធនាគារទេពីព្រោះពេលដែលរំលឹកឡើងរឿងនេះម្ដងពេលសឹងទៅតែងតែមានសុបិនអាក្រក់សម្រាប់ខ្លួនអាត្មាផ្ទាល់ម្ល៉េះហើយមិន
ចង់រំលឹករឿងកន្លងហើយប្រហែលនេះប៉ុន្តែដល់ថ្ងៃនេះក៏ចិត្តដល់ថ្ងៃ8កុម្ភៈអាត្មាភាពត្រូវតែរៀបរាប់បន្តិចដើម្បីឲ្យប្រសង់ខ្មែរក្រោមនិងបងប្អូនខ្មែរក្រោមនៅកម្ពុជាក្រោមក្តីនៅជាមួយពិភពលោកក្តីថារឿងជាប់នៅពន្ធនាគារមិនមែនស្រួលទេណាមិនមែននៅពន្ធនាគារមិនមែននៅក្នុងសន្តាគារមានម៉ាស៊ីនត្រជាក់មានពូកដេកមានម្ហូបចំណីស្រួលបាយឆ្ងាញ់អីមិនមែនអញ្ចឹងទេគឺពន្ធនាគារមួយដែលហៅថាគុកហ្នឹងគឺវាលំបាកវេទនាណាសូម្បីតែពន្លឺព្រះអាទិត្យហ្នឹងយើងមិនដែលនឹងឃើញផងហើយទ្វារទៀតហ្នឹង6ជាន់ណាទ្វារគុក6ជាន់ណាសម្រាប់ពោនឹងថ្វាយបង្គំទូលព្រះមហាទេវគ្រប់ព្រះអង្គវិធេរនុធេរៈជ្រាបថាទ្វារគុកមាន6ជាន់នៅម្លោះហើយវាជាការលំបាកនៅក្នុងការនៅក្នុងការរស់នៅក្នុងពន្ធនាគារនោះអញ្ចឹងតើការធ្វើទរណកម្មក៏វាតែងតែមានហើយអ្នកគុកអ្នកទោសដែលគេចោទប្រកាន់ដែលគេឲ្យឈ្មោះថាជាអ្នកទោសនេះគឺគេធ្វើបាបទៅទុកបុកម្នេញនឹងគ្រប់ពេលគ្រប់វេលាទាំងអស់ណារហូតទៅដល់មានការវាយមានការទាស់ទាត់ធាក់អីជាដើមនឹងហើយការយកចម្លើយអជាឱកាសនេះក៏សូមចម្រើនពរនិងជម្រាបជូនញាតិញោមពុទ្ធបរិស័ទបានជ្រាបបងប្អូនខ្មែរក្រោមខ្មែរជុំវិញពិភពលោកជ្រាបថារយៈពេលនៅក្នុងពន្ធនាគារនេះគឺរដ្ឋាភិបាលកុម្មុយនីសវៀតណាមនឹងធ្វើទុកបុកម្នេញផ្នែកខាងរាងកាយផងហើយផ្នែកខាងសតិអារម្មណ៍នេះគឺយ៉ាងធ្ងន់ធ្ងរមែនទែនណាមឡោះហើយសូមបងប្អូនជ្រាបដើម្បីចូលរួមនៅទាមទារសិទ្ធិសេរីភាពរបស់បងប្អូនខ្មែរក្រោមទាំងអស់គ្នាគណៈព្រះអង្គតើបដិគ្គុណអាចលើកជាឧទាហរណ៍មួយបានដែរឬទេអំពីការធ្វើទុកទរណកម្មនេះដើម្បីបញ្ជាក់ដល់ពិភពលោកបាននឹងច្បាស់អំពើដល់សាហាវយងក្នុងនេះបងតើតកតងរឿងធ្វើទរណកម្មនេះគឺផ្នែកខាងសតិអារម្មណ៍ណាគឺពួកគេតែងតែមកនិយាយប្រើពាក្យធំធំកំហកកំរាមកំហែងណាដើម្បីគេយកចម្លើយហើយការយកចម្លើយនេះគឺចាប់ផ្ដើមយកចម្លើយពីពេលម៉ោង10 11ឬក៏12កណ្ដាលអាធ្រាត្រហើយយកចម្លើយរហូតទៅដល់ម៉ោងទៅដល់ពេលភ្លឺម៉ោង5 ម៉ោង6ឬក៏ម៉ោង8 9ភ្លឺហើយបញ្ឈប់យកចម្លើយហើយការចេញទៀតហ្នឹងគឺយើងចេញពេលយប់ស្ងាត់ដែលមិនមានអ្នកណាដឹងដែលមិនមានអ្នកណាឮមានតែខ្លួនអាត្មាផ្ទាល់ហើយជាមួយហើយក្រុមយកចម្លើយនៃប៉ូលីសទាហានដែលគេនាំគ្នាមកធ្វើការគំរាមកំហែងផ្នែកខាងសតិអារម្មណ៍ក្នុងពេលយកចម្លើយនេះគឺយើងត្រូវការបង្ខំចិត្តណាបង្ខំចិត្តជួនកាលទៅគេចាប់សម្លុតគំរាមយើងណាហើយជួនកាលទៅគេប្រើពាក្យលួងលោមធ្វើយ៉ាងម៉េចដើម្បីគេបានចម្លើយហើយជាគប់ចិត្តរបស់គេមកផ្នែកទៀតគឺពួកក្រុមអ្នកយកចម្លើយជាពិសេសគឺក្រុមប៉ូលីសដែលមកយកចម្លើយនេះគឺគេមិនអោយយើងឃើញគេចេញនរណាទេពួកអីយកលឹងទៅណាយើងភ័យខ្លាចយ៉ាងសម្បើមហើយនៅក្នុងគុកលង្កិតនេះគឺយើងមិនមានអីប្រើប្រាស់គ្រប់គ្រាន់ទេផ្នែកខាងទឹកមុជអីបន្ទប់អនាម័យគឺមិនមានអនាម័យគ្រប់គ្រាន់ទេអញ្ចឹងទៅយើងទទួលការរងទុកយ៉ាងធ្ងន់គណៈព្រះអង្គគណៈថ្លែងមកអរគុណព្រះអង្គយើងជ្រាបជ្រៅដែលព្រះអង្គបានរៀបរាប់ក្នុងការជួយចាប់នេះគណៈជាបន្តទៀតខ្ញុំគណៈក៏ចង់សួរទៅបដិប្រគុណសុនបុរាខ្លះតើ11ឆ្នាំកន្លងមកហើយតើក្នុងការដែលរដ្ឋភៀសខ្លួនរបស់ព្រះអង្គរហូតមកដល់សហរដ្ឋអាមេរិកនេះតើដោយរបៀបណាដែរបងព្រោះដូចអាត្មាបានចម្រើនពរខាងដើមមកអញ្ចឹងហើយយើងគួរឲ្យសោកស្ដាយដែរណាដែលបានព័ត៌មានដែលបដិជគុណយ៉ាន់តូនលើកឡើងពីការធ្វើទុកទរណកម្មក្នុងពន្ធនាគាររបស់យួនប៉ុន្តែអាត្មានេះវាមានសំណាងគេថាសំណាងមួយក្នុងចំណោមគ្រោះ1000គណៈក្រោយពីព្រឹត្តិការណ៍ហ្នឹងភ្លាមគឺអាត្មាក៏បានគេថាលះហាត់អីលះជើងបានរត់ចេញបានមុនគណៈបានរត់ចេញបានមុនប៉ុន្តែនៅពេលដែលរត់ចេញហ្នឹងគេព្យាយាមទៅបំផុសពាក្យនៅកម្ពុជាក្រោមព្រោះនៅកម្ពុជាក្រោមយើងប្រសង់គឺជាស្មារតីមួយរបស់ពុទ្ធបរិស័ទគណៈគេព្យាយាមទៅបំផុសពាក្យនៅកម្ពុជាក្រោមមូលបង្កាច់ម្ចាស់មូលបង្កាច់ម្ចាស់បំផិលបំផុសដើម្បីវាយបំបាក់នៅស្មារតីពុទ្ធបរិស័ទកុំឲ្យមានចំណឿនៅលើប្រសង់គណៈអញ្ចឹងការរត់ភៀសប្រកាយរបស់អាត្មានឹងមិនមានការຕົកលំបាកអីដូចជាព្រះអង្គដែលលោកចោះបញ្ញាគាទេគណៈរយៈកាល11ឆ្នាំកន្លងមកហើយតើស្ថានភាពសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រោមនឹងមានការប្រសើរជាងមុនដែរទេបង
ព្រោះចំណុចនេះយើងមើលឃើញស្រាប់ហើយថារាល់ការតវ៉ារបស់សហព័ន្ធខ្មែរកម្ពុជាក្រោមក៏ដូចជាការតស៊ូរបស់ខ្មែរក្រោមនៅក្នុងស្រុកយួនមិនដែលទទួលស្គាល់ការពិតទេណាមូលហេតុអីអញ្ចឹងមកពីយួនហ្នឹងគេតែងតែលេងខូចណាអាស្មារលើករឿងមួយដូចជាក្នុងរឿងរបស់ចិនលោកម្នាក់ហ្នឹងគាត់កាត់សក់កាត់ធ្វើខុសហើយកាត់មិនទទួលស្គាល់កំហុសទេប៉ុន្តែកាត់សក់កាត់កែកំហុសពីក្រោយយ៉ាងណាមិញយួនអញ្ចឹងដែររាល់ការទៀមទារបស់ប្រសាងផ្នែកកម្មជាក្រមបន្ទាប់ពីបាតុកម្មគឺមិនដែលទទួលស្គាល់ថាចំណុចហ្នឹងគេខុសទេប៉ុន្តែគេកែព្យាយាមកែកំហុសនៅក្រោយឧទាហរណ៍ថាយើងសម្លឹងមើលឃើញថាក្រោយពីព្រឹត្តិការណ៍8កុម្ភៈហ្នឹងធ្វើឲ្យប្រសាងយើងធ្វើឲ្យប្រជាពលរដ្ឋខ្មែរក្រមមានការយល់ដឹងពីខ្លួនថាខ្លួនឯងជាអ្នកណាហើយមូលហេតុអីបានប្រសាងចេញធ្វើរាប់រយអង្គអញ្ចឹងអាស្មារតីលើកចំណុចមួយទៀតដូចជាកន្លងហើយជារៀងរាល់ឆ្នាំខាងយុវជនសហព័ន្ធតែងតែតតវ៉ានៅលើអង្គការសហប្រជាជាតិអញ្ចឹងនៅលើអង្គការសហប្រជាជាតិហ្នឹងមានភាគីជាច្រើនមកចូលរួមក្នុងហ្នឹងមានមន្ត្រីរបស់អង្គការសហប្រជាជាតិយួនមិនដែលទទួលស្គាល់យើងទទួលស្គាល់ការពិតថាគេបានធ្វើទៅបុកនៅមកលើយើងទេប៉ុន្តែយួនគេកែណាដូចជាស្ថានភាពរបស់កម្មយើងក្រោមដូចមកលើកឡើងអញ្ចឹងប្រសងយើងបានយល់ដឹងពិតបោះសັດយើងបានដឹងរឿងរ៉ាវជាច្រើនដោយសារ8កុម្ភៈហ្នឹងគណៈព្រះអង្គតាំងត្រង់ចំណុចនេះបដិសេធប្រគុណចង់មានអ្វីបញ្ជាក់បន្ថែមថាតើស្ថានភាពសិទ្ធិមនុស្សកាលពី11ឆ្នាំមុននៅដែននៃកម្ពុជាក្រោមរហូតមកដល់បច្ចុប្បន្ននេះមានការប្រសើរជាងមុនដែរឬទេបងបើតាមអាសម្លាញ់ឃើញទៅរដ្ឋាភិបាលយួននឹងនៅតែបន្តការគៀបសង្កត់ប៉ុន្តែមិនដូចកាលសម័យ2007 8កុម្ភៈកន្លងនោះទេដោយសារសម័យឥឡូវគឺជាសម័យបច្ចេកវិទ្យាសម័យជឿនលឿនដោយមានបណ្ដាញសង្គម Facebook ឯជាដើមគឺយួនរដ្ឋាភិបាលកុម្មុយនីសយួននឹងមិនអាចធ្វើតាមទង្វើចិត្តរបស់ពួកគេបានទេប៉ុន្តែគេនៅតែបន្តការគៀបសង្កត់ណាយ៉ាងធ្ងន់ធ្ងរមកលើប្រជាពលរដ្ឋខ្មែរក្រោមដោយឡែកមានរឿងថ្មីថ្មីកន្លងមានការចាប់បញ្សឹកព្រះអង្គលីចិនដាហើយចាប់បញ្ច្រកបាវបោះឡើងឡានអីជាដើមមានការចាប់បញ្សឹកព្រះអង្គលីលីវនីថៃធឿនហើយនឹងបងប្អូនខ្មែរក្រោមមួយចំនួនទៀតដូចទៅឡៃសពថ្ងៃហ្នឹងព្រះអង្គថៃធឿននឹងនៅជាប់ពន្ធនាគារនៅឡៃក៏ដោយសាររឿងផ្នែកខាងសិទ្ធិមនុស្សហើយនិងសិទ្ធិសាសនាហើយមិនមានសេរីភាពនឹងដែរបងគណៈកាលពី11ឆ្នាំមុនហ្នឹងគឺថាវិស័យព័ត៌មានវិទ្យាដូចជាអ៊ីនធឺណិតជាដើមនៅនៃកម្ពុជាក្រមហ្នឹងមិនសូវមានការជឿនលឿនទេតែសាមណសិទ្ធអាចដឹងព័ត៌មានអំពីសិទ្ធិរបស់ខ្លួនហើយហ៊ានជិងធ្វើបាតុកម្មដើម្បីទាមទារសិទ្ធិយ៉ាងក្លាហានជាទីបំផុតមកដល់ពេលនេះពលរដ្ឋខ្មែរក្រមគ្រប់រូបបានដឹងព័ត៌មានអំពីសិទ្ធិរបស់ខ្លួនតាមរយៈអ៊ីនធឺណិតតាមរយៈ Facebook យ៉ាងទូលំទូលាយជាទីបំផុតកណាតើបដិសេធប្រគុណទាំងពីរព្រះអង្គគិតថានៅពេលអនាគតប្រសងនឹងបរតខ្មែរកម្ពុជាក្រមអាចឃានធ្វើបាតុកម្មតវ៉ាទាមទារឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិខ្មែរក្រមដោយព្រឹត្តិការណ៍8កុម្ភៈឆ្នាំ2007ដែរទេបងថ្មជឿជាក់ថាបរតខ្មែរក្រមហ៊ានក្រោកឈរតវ៉ាប្រឆាំងរដ្ឋាភិបាលកុម្មុយនីសវៀតណាមដរាបណារដ្ឋាភិបាលកុម្មុយនីសវៀតណាមនៅតែបន្តការគៀបសង្កត់នៅផ្នែកខាងជំនឿសាសនាផ្នែកខាងសិទ្ធិមនុស្សមកលើប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមកាលពី11ឆ្នាំមុនហ្នឹងគឺថាវិស័យព័ត៌មានវិទ្យាដូចជាអ៊ីនធឺណិតជាដើមនៅនៃកម្ពុជាក្រមហ្នឹងមិនសូវមានការជឿនលឿនទេតែសាមណសិទ្ធអាចដឹងព័ត៌មានអំពីសិទ្ធិរបស់ខ្លួនហើយហ៊ានជិងធ្វើបាតុកម្មដើម្បីទាមទារសិទ្ធិយ៉ាងក្លាហានជាទីបំផុតមកដល់ពេលនេះពលរដ្ឋខ្មែរក្រមគ្រប់រូបបានដឹងព័ត៌មានអំពីសិទ្ធិរបស់ខ្លួនតាមរយៈអ៊ីនធឺណិតតាមរយៈ Facebook យ៉ាងទូលំទូលាយជាទីបំផុតកណាតើបដិសេធប្រគុណទាំងពីរព្រះអង្គគិតថានៅពេលអនាគតប្រសងនឹងពលរដ្ឋខ្មែរកម្ពុជាក្រមអាចធានធ្វើបាតុកម្មតវ៉ាទាមទារឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិខ្មែរក្រមដោយព្រឹត្តិការណ៍8កុម្ភៈឆ្នាំ2007ដែរទេបងថ្មជឿជាក់ថា
ពលរដ្ឋខ្មែរក្រមហ៊ានក្រោកឈរតវ៉ាប្រឆាំងរដ្ឋាភិបាលកុម្មុយនីសវៀតណាមដរាបណារដ្ឋាភិបាលកុម្មុយនីសវៀតណាមនៅតែបន្តការគាបសង្កត់នៅផ្នែកខាងជំនឿសាសនាផ្នែកខាងសិទ្ធិមនុស្សមកលើប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមគណៈផងចំណុចនេះជាការមួយដែលយើងគួរកាត់សំខាន់ដែរព្រោះយើងឃើញហើយថារយៈពេល11ឆ្នាំបន្តពីបាតកម្មមកការវិវត្តនឹងវាខុសគ្នាយើងកាត់សំខាន់ឃើញថាសំបីតែ11ឆ្នាំមុនប្រព័ន្ធបច្ចេកវិទ្យាមិនតាន់មានការរីកចម្រើនទេអញ្ចឹងមិនតាន់មានការរីកចម្រើនប៉ុណ្ណឹងប្រសង់យើងមានការភ្ញាក់កលឹកប៉ុណ្ណឹងទៅហើយតើតម្រាំតែ11ឆ្នាំមកដល់ថ្ងៃខាងមុខ8កុម្ភៈខាងមុខនេះតើការវិវត្តនៃផ្នែកកំណត់របស់ប្រជាពលរដ្ឋខ្មែរក្រមនឹងទៅជាយ៉ាងណាគណៈអាថ្មលើកឧទាហរណ៍មួយសម្រាប់ខ្មែរកម្ពុជាក្រមនឹងសប្តាហ៍យើងប្រៀបដូចជាម្សៅនៅក្នុងបាតដៃយួនអញ្ចឹងគណៈអញ្ចឹងបើសិនរដ្ឋាភិបាលយួនព្យាយាមធ្វើបាបព្យាយាមគៀបសង្កត់កាន់តែខ្លាំងម្សៅនឹងដូចជាយើងក្នុងបាតដៃពេលដែលយើងក្តាប់ទៅព្យាយាមក្តាប់កាន់តែមកម្សៅនឹងព្យាយាមធ្លាយចេញតាមរយៈចន្លោះដៃយើងគណៈប៉ណ្ណានៅពេលដែលបើយួនមិនព្យាយាមក្តាប់ម្សៅនឹងទេម្សៅនឹងកក់ប្រមូលផ្ដុំគ្នាគណៈដូចជាក្របខ្សាច់អញ្ចឹងក្របខ្សាច់មួយក្របមួយក្របมันអាចយកធ្វើជាអីបានទេប៉ុន្តែបើនៅពេលណាមួយដែលក្របខ្សាច់នឹងប្រមូលផ្ដុំគ្នាជាដុំមួយហើយនឹងគឺជាការវិវត្តរបស់ផ្នែកក្រមរយៈពេល11ឆ្នាំហ្នឹងក្នុងសម័យបច្ចេកវិទ្យានេះគណៈគណៈត្រង់ចំណុចដែលព្រះអង្គបានរៀបរាប់នេះគណៈមានការចាប់អារម្មណ៍មួយតើត្រង់ចំណុចណាខ្លះដែលព្រះអង្គគាត់សម្គាល់ថាផ្នែកកម្ពុជាក្រមហ៊ានប្រើប្រាស់សិទ្ធិរបស់ខ្លួនតាមរយៈ Facebook តាមរយៈអ៊ីនធឺណិតជាផ្សេងព្រះអង្គអាចលើកឧទាហរណ៍មួយពីរបានដែរទេដោយដែលប្រិយមិត្តកំពុងតែទស្សនាញាតិញោមពុទ្ធបរិស័ទទាំងអស់បានឃើញស្រាប់ហើយយើងឃើញថារយៈពេល11ឆ្នាំកន្លងហើយសួរថាទាំងប្រសង់ទាំងប្រជាពលរដ្ឋខ្មែរក្រមយើងមានប្រមាណណាដែលហ៊ានទទួលស្គាល់ថាខ្លួនជាខ្មែរខ្លួនជាខ្មែរប៉ុន្តែយើងមិនអាចទទួលស្គាល់ថាខ្លួនជាខ្មែរបានហើយមានប្រមាណណាដែលហ៊ានបញ្ចេញនៅពាក្យស្លោកបញ្ចេញនៅឈ្មោះឃុំស្រុកជាដើមឧទាហរណ៍នៅប្រព័ន្ធ Facebook សត្វថ្ងៃយើងឃើញមានអ្នកខ្លះគាត់ក្លាហានប៉ុន្តែដោយសារនៅក្នុងការគៀបសង្កត់របស់គេគាត់មិនហ៊ានចេញមុខគាត់ដាក់ nickname របស់គាត់ហ្នឹងនារីខ្មែរក្រមជាដើមឬមួយបុប្ផាខ្មែរក្រមជាដើមគណៈអញ្ចឹងគាត់ភ្ជាប់ឈ្មោះគាត់ហ្នឹងទៅជាមួយនឹងភូមិស្រុកទៅជាមួយនឹងការរស់នៅរបស់ខ្មែរក្រមយើងហើយសួរថាអតិពលហ្នឹងមិនបានធ្វើឲ្យគាត់មានផ្នែកកំណត់ទៅជាយ៉ាងហ្នឹងដោយសារការវិវត្តនៃបច្ចេកវិទ្យាហើយនឹងការស្កល់ច្បាស់ដឹងច្បាស់ថាខ្លួននឹងឈរនៅចំណុចណាគណៈបងគណៈត្រង់ចំណុចនេះប្រដេចគុណយើងតើព្រះអង្គមានចំមានបញ្ជាក់អ្វីបន្ថែមអំពីការប្រើប្រាស់សិទ្ធិរបស់ខ្មែរកម្ពុជាក្រមដែរទេព្រះអង្គតាមស្មាតឲ្យឃើញថាពលរដ្ឋខ្មែរក្រមជាពិសេសយុវជនយុវតីប្រសងខ្មែរក្រមយើងមានការយល់ដឹងច្រើននៅអំពីសិទ្ធិរបស់ពួកគាត់ដោយឡែកដូចជាព្រះអង្គអតីតគុណសួនបុរាណបានលើកថាសូម្បីតែយុវជនយុវតីខ្មែរក្រមហ្នឹងគាត់ហ៊ានពាក់អាវដែលមានរូបសញ្ញាតងជាតិខ្មែរក្រមហើយគាត់ហ៊ានសរសេរឬក៏ឆ្លាក់អក្សរពាក់ដែលមានពាក្យថាខ្មែរក្រមឬក៏ខ្មែរកម្ពុជាក្រមហ្នឹងបិទនៅទពួលរបស់គាត់ណាដោយឡែកខ្មែរក្រមយើងនៅកម្ពុជាក្រមគាត់ហ៊ានធ្វើយ៉ាងហ្នឹងហើយគាត់បង្ហោះរូបភាពហ្នឹងឡើងតាមបណ្ដាញសង្គម Facebook លហូតគាត់ហ៊ានច្រៀងណាដូចជាយុវជនយុវតីខ្លះគាត់ហ៊ានច្រៀងបទខ្មែរក្រមហ៊ានច្រៀងបទដែលមានទំនុកហើយរៀបរាប់អំពីភូមិស្រុកដើមកំណើតខ្មែរក្រមរៀបរាប់អំពីទឹកដីកម្ពុជាក្រមគាត់ច្រៀងនៅដែនដីកម្ពុជាក្រមហើយគាត់បង្ហោះគាត់ដាក់ live video តាមបណ្ដាញសង្គម Facebook នឹងឲ្យបងប្អូនយើងជាមួយពិភពលោកនឹងបានដឹងបានលឺនេះជាហេតុនេះជាសិទ្ធដែលគាត់ហ៊ានប្រើហើយដោយអាស្រ័យតែការជឿនលឿននៃបច្ចេកវិទ្យាដែលបងប្អូនយើងដឹងស្រាប់ហើយហើយដោយឡែកប្រសងខ្មែរក្រមយើងអញ្ចឹងដែរគាត់ព្រះអង្គហ៊ានលើកតងខ្មែរក្រមឬហ៊ានលើកតងដែលមានឯកសណ្ឋានដែលមានរូបជាខៀវលឿងក្រហមអីអញ្ចឹងធ្វើឲ្យរដ្ឋាភិបាលកុម្មុយនីសវៀតណាមនឹងគាត់ភ័យគាត់តក់ស្លុតគាត់ខ្លាចខ្មែរក្រមបះបោដោយការយល់ដឹងអំពីសិទ្ធិរបស់ពួកគាត់ណាតាគណៈព្រះអង្គកាលពី11ឆ្នាំមុនដែល
ប្តេជ្ញាគុណទាំងពីរព្រះអង្គនឹងនៅក្នុងស្រុកគឺនៅកម្ពុជាក្រោមក្រោមការគៀបសង្កត់របស់រដ្ឋាភិបាលយួនប្តេជ្ញាគុណហ៊ានជីងធ្វើបាតកម្មដើម្បីឲ្យអាជ្ញាធរយួនគោរពសិទ្ធិរបស់ពលរដ្ឋខ្មែរក្រោមពេលនេះប្តេជ្ញាគុណបាននិមន្តមកដល់សហរដ្ឋអាមេរិកជាប្រទេសដែលមានសេរីភាពតើប្តេជ្ញាគុណមាននៅបន្តសកម្មភាពដើម្បីទាមទារឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិខ្មែរក្រមទៀតទេណាបាទសូមអរគុណសំណួរនេះមិនសម្រាប់តែខ្មែរឆ្លើយទេកណាគឺសម្រាប់ខ្មែរក្រមជុំវិញពិភពលោកដែលបានភៀសខ្លួនភៀសប្រកែកនឹងមកដល់សហរដ្ឋអាមេរិកក្តីមកដល់ប្រទេសដែលមានសិទ្ធិសេរីភាពបបោនៅក្នុងការធ្វើនៅក្នុងការបំពេញកតបកិច្ចជាខ្លួនជាខ្មែរក្រមមិនដោយឡែកតែថ្មមិនដោយឡែកតែព្រះអង្គសុនបូរ៉ាគឺសម្រាប់ប្រសងគ្រប់អង្គដែលបានស្នាក់នៅប្រទេសមានសេរីភាពសម្រាប់ប្រជាពលរដ្ឋខ្មែរក្រមគ្រប់រូបដែលធ្លាប់ដាក់ពាក្យភៀសខ្លួនមកបរទេសដោយសំអាងថាប្រទេសនៅកម្ពុជាក្រមនឹងគ្មានសិទ្ធិសេរីភាពប៉ុន្តែយើងមកដល់ប្រទេសដែលមានសេរីភាពហើយហេតុអីយើងមិនហ៊ានធ្វើដោយឡែកថ្មគឺថ្មធ្វើលុះត្រាតែទឹកដីកម្ពុជាក្រមមានសេរីភាពណាធ្វើលុះត្រាតែប្រជាពលរដ្ឋខ្មែរក្រមនឹងមានសិទ្ធិគ្រប់គ្រាន់អញ្ចឹងក៏តាកទងនឹងសំណួរនេះក៏សូមស្នើក៏ដូចជាសូមជំរាបជូនដល់បងប្អូនខ្មែរក្រមក្តីប្រសង់ខ្មែរក្រមក្តីដែលរស់នៅលើប្រទេសមួយដែលមានសិទ្ធិសេរីភាពគ្រប់គ្រាន់គឺយើងត្រូវចូលរួមទាំងអស់គ្នាណាដើម្បីធ្វើសកម្មភាពនេះទាមទារសិទ្ធិសម្រាប់សិទ្ធិសេរីភាពជូនប្រជាពលរដ្ឋខ្មែរក្រមនិងជូនប្រសង់ខ្មែរក្រមយើងទាំងអស់គ្នាគណៈបងលោកព្រះអង្គសុនមូរ៉ាបោះនឹងជារឿងមួយដោយប្រតិជនយ៉ាន់តូនព្រះអង្គមានពុទ្ធិកាកន្លងមកហើយអញ្ចឹងយើងគិតពី11ឆ្នាំមុនយើងគិតថាសូម្បីតែយើងនៅក្នុងស្រុកគ្រោះថ្នាក់រយចម្ពោះនៅយើងហ៊ានតស៊ូហ៊ានលះបង់ដើម្បីធ្វើតបីជាយើងដឹងថាការលះបង់នៅពេលហ្នឹងការធ្វើនៅពេលនោះយើងនឹងរងផលមកវិញរត់ចោលឪពុកម្ដាយជាដើមប៉ុន្តែនៅព្យាយាមធ្វើចោះតម្រាំតែយើងមកដល់ប្រទេសដែលគេមានសិទ្ធិសេរីភាពគេគោរពសិទ្ធិមនុស្សគ្រប់សັບបែបយ៉ាងហើយបើយើងមិនធ្វើនៅពេលហ្នឹងគឺយើងចាញ់ទាំងក្មេងតូចម្នាក់នៅស្រុកទៀតក្មេងតូចម្នាក់ពេលដែលគាត់ដើរចេញទៅក្រៅគេសួរថាអូនឯងជាអ្នកណាគាត់ឆ្លើយថាខ្ញុំកូនខ្មែរដូច្នេះហើយរឿងរ៉ាវកម្ពុជាក្រោមគឺជារឿងរបស់យើងទាំងអស់គ្នាមិនត្រឹមតែរបស់ខ្មែរក្រោមទេរបស់ញាតិញោមពិតបោះថាខ្មែរលើក៏អាចធ្វើបានព្រោះឯងរឿងរ៉ាវខ្មែរក្រោមគឺជារឿងទាំងអស់គ្នាគណៈអញ្ចឹងយើងម្នាក់ឯងយើងមិនអាចទៅយកដៃទ្រផែនដីកម្ពុជាក្រោមបានទេទឹកដីកម្ពុជាក្រោមយើងមិនអាចទ្របានអញ្ចឹងយើងត្រូវការកម្លាំងទាំងអស់គ្នាណាព្រោះថាសម័យនេះនិយាយត្រង់ចំណុចហ្នឹងគេចោទថាប្រសង់ធ្វើនយោបាយណាការពិតទៅប្រសង់មិនដែលធ្វើនយោបាយទេប៉ុន្តែប្រសង់លោករករកឧបាយណាមួយដើម្បីរកដំណោះស្រាយជូនប្រជាពលរដ្ឋរបស់ខ្លួនឲ្យមានសេចក្តីសុខមានការរីកចម្រើនឲ្យរួចពីទុក្ខភ័យអញ្ចឹងដូចមកបញ្ជាក់មកសារទៅរឿងរ៉ាវកម្ពុជាក្រមគឺជារឿងរ៉ាវរបស់យើងទាំងអស់គ្នាយើងមិនអាចនៅពេលនេះសម័យនេះគេឡើងទៅដល់ឋានប្រច័ណ្ឌអស់ហើយយើងមិនអាចនិយាយតែដោយឡែកប្រសង់យើងមិនអាចសង្ងំអង្គុយបាត់ភ្នែកសូត្រទៅធត់ទេគណៈព្រោះពុទ្ធសាសនាក៏យើងពិនជាតិក៏យើងសែងព្រោះគណៈត្រង់ចំណុចដែលព្រះអង្គបានរៀបរាប់មកនេះគឺខ្ញុំគណៈមានការចាប់អារម្មណ៍បន្តទៅទៀតថាតើសកម្មភាពអ្វីខ្លះដែលព្រះអង្គបានចូលរួមជាមួយនឹងសហព័ន្ធដើម្បីទាមទារសិទ្ធិសម្រាប់ខ្មែរកម្ពុជាក្រមបងណាហ្នឹងហើយរហូតមកដល់ពេលនេះគឺខ្មែរភាពបានតែងតែចូលរួមក្នុងការសកម្មភាពណាចូលរួមក្នុងសកម្មភាពស្វែងរកសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋខ្មែរក្រមជាពិសេសបានចូលរួមជាមួយសហព័ន្ធចូលរួមដំណើរជាមួយសហព័ន្ធខ្មែរកម្ពុជាក្រមបានជួបជុំបងប្អូនខ្មែរក្រមយើងជុំវិញពិភពលោកដោយឡែកនៅសហរដ្ឋអាមេរិកណាហើយនឹងបងប្អូនខ្មែរជាច្រើនទៀតអាត្មាភាពបានផ្សព្វផ្សាយនៅការរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្រមឲ្យបងប្អូនខ្មែរក្រមនៅជុំវិញពិភពលោកបានដឹងហើយផ្នែកខាងអន្តរជាតិក៏បានចូលរួមប្រជុំជារៀងរាល់ឆ្នាំនៅបូរីញ៉ូវយ៉កទាក់ទិនរឿងសិទ្ធិ
សិទ្ធិជនជាតិដើមសិទ្ធិរបស់បងប្អូនខ្មែរកម្ពុជាក្រោមនៅដែនដីបងប្អូនខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមហើយនឹងបានចូលរួមបានត្រូវបានអញ្ជើញចូលនិយាយអំពីការធ្វើទុកបុកម្នេញរបស់ខ្ញុំគណៈអាត្មាភាពផ្ទាល់ផងរបស់បងប្អូនខ្មែរកម្ពុជាក្រោមយើងផ្ទាល់ផងនៅរដ្ឋសភានៃសហរដ្ឋអាមេរិកផងបងគណៈបងជំនិតដឹកប្រគល់សួរបងអាត្មាទៅតែមកតាំងទីលំនៅនៅអាមេរិកជាង1ឆ្នាំទេអញ្ចឹងរាល់សកម្មភាពរបស់សហព័ន្ធអាត្មាតែងតែចូលរួមមិនដែលអវត្តមានទេបងហើយក្រៅពីហ្នឹងក្នុងការរស់នៅប្រចាំថ្ងៃដូចជាបើប្រសិនជាមានភ្ញៀវបរទេសគេមកវត្តចង់ដឹងរឿងរ៉ាវវត្តគេតែងតែសួរយើងជាធម្មតាការជួបមុខនេះយើងត្រូវណែនាំខ្លួនឲ្យគេណាឲ្យគេណែនាំគេមកពីណាគេឈ្មោះអីអាត្មាភាពទាំងអស់ហ្នឹងឲ្យដូចណោះដែរតែងតែព្យាយាមឆ្លៀតផ្សព្វផ្សាយឲ្យគេដឹងថាខ្លួនមកពីណាជាអ្នកណាស្ថានភាពរបស់ខ្លួនយ៉ាងណាគឺគោលដៅសំខាន់គឺចង់ឲ្យគេដឹងថាខ្លួនហ្នឹងគឺអ្នកកម្ពុជាក្រោមគណៈអង្គ11ឆ្នាំក្រោយពីព្រឹត្តិការណ៍8កុម្ភៈបដិបគុណទាំងពីរព្រះអង្គនឹងបានជាប់ពន្ធនាគារយួនហើយបានភៀសប្រកាយមកនៅក្រៅប្រទេសមានវាសនាមកដល់ប្រទេសដ៏មានសេរីភាពដូចជាសហរដ្ឋអាមេរិកនិងអឺរ៉ុបផងតើបដិបគុណបានទទួលបទពិសោធន៍អ្វីខ្លះក្នុងឆាកជីវិតដ៏មានន័យដោះបបាក់ដោះទទួលរូបទុកវេទនាបែបនេះណាបងចំណានបងត្រង់ចំណុចនេះគួរតែចែកចម្លែកជូនញាតិញោមក៏ដូចជាជូនប្រកេនប្រសង់យើងនៅកម្ពុជាក្រោមដែរយើងឃើញថាការដែលឃ្លាតចាក់ភូមិស្រុកមកដល់បច្ចុប្បន្ននេះមិនមែនអត់ប្រយោជន៍ទេព្រោះអ្វីតបតែយើងរងការវិបត្តិផ្នែកផ្លូវចិត្តបន្តិចប៉ុន្តែយើងបានស្កល់ជំរូបានស្កល់ស៊ីជំរូអំពីបញ្ហាកម្ពុជាក្រោមយើងគណៈបានដឹងអំពីដំណើរវិវត្តរបស់កម្ពុជាក្រោមយើងនៅលើឆាកអន្តរជាតិហើយជាពិសេសបានសិក្សារៀនសូត្រផ្ទាល់សម្រាប់ខ្លួនយើងគណៈពេលដែលយើងប្រៀបធៀបទៅ11ឆ្នាំមុនបោះអញ្ចឹងបាត់ពិសោធន៍ទាំងអស់នេះសួរថាបានមកយើងបានរបៀបមិនបានតាមរយៈការដែលយើងចូលរួមសកម្មភាពសង្គមគឺសង្គមផ្នែកក្រមយើងណាយើងចូលរួមសកម្មភាពសង្គមយើងសិក្សាពីសកម្មភាពសង្គមយើងស្ដាប់ចាស់ប្រតិចារក្នុងសង្គមយើងទទួលបានបទពិសោធន៍ទទួលបានអ្វីដែលយើងធ្វើកន្លងមកហើយវាមិនមែនតែត្រឡប់ទាំងអស់ទេដោយតួយ៉ាងណាមួយពេលដែលមនុស្សម្នាក់កេះធ្វើនំធ្វើមិនដំបងនំហ្នឹងមិនតាន់បានល្អទាំងស្រុង 100% ទេអញ្ចឹងព្យាយាមធ្វើនំហ្នឹងធ្វើម្សៅហ្នឹងធ្វើស្នូលហ្នឹងឲ្យជាច្រើនសាទៅភ្នំហ្នឹងចេញមកមានគុណភាពល្អគណៈបដិបគុណព្រះអង្គធ្លាប់បាននៅប្រទេសអូស្ត្រាលីហើយព្រះអង្គបាននិមន្តមកគង់នៅប្រទេសអាមេរិកតើប្រទេសអូស្ត្រាលីនិងប្រទេសអាមេរិកនឹងមានការខុសប្លែកគ្នាយ៉ាងណាខ្លះអំពីការគោរពសិទ្ធិរបស់ជនជាតិដើមណាព្រះអង្គព្រោះជនជាតិដើមហ្នឹងនៅលើពិភពលោកហ្នឹងមិនមែនមានត្រឹមតែខ្មែរក្រោមយើងទេប៉ុន្តែអភពអវ័យតែជនជាតិដើមខ្មែរក្រោមយើងគណៈណាអាត្មាសម្លឹងឃើញនៅប្រទេសអូស្ត្រាលីមានជនជាតិដើមអូស្ត្រាលីនៅអាកាំងនេះក៏មានជនជាតិដើមអាកាំងប៉ុន្តែជនជាតិដើមទាំងពីរប្រទេសហ្នឹងបើប្រៀបធៀបទៅកម្ពុជាក្រោមយើងខុសគ្នាស្ងឆ្ងាយជនជាតិដើមនៅប្រទេសអូស្ត្រាលីរដ្ឋាភិបាលអូស្ត្រាលីជិញលិខិតឆ្លងដែនផ្ទាល់សម្រាប់ជនជាតិដើមមាននិមិត្តសញ្ញាជនជាតិដើមគណៈណាហើយគេទទួលស្គាល់មានសិទ្ធិគ្រប់ផ្សព្វបែបយ៉ាងណាបើថាចូលរៀនក្នុងសាលាចិនជាតិដើមនោះត្រូវតែទទួលបានអតិភិបខ្ពស់ជាងចិនជាតិអូស្ត្រាលីដតីណានៅក្នុងចំណោមមនុស្សនៅប្រជុំចិនជាតិដើមនោះដូចជាមានការជិះឡានក្រុងទៅណាមានអតិភិបមិនបងលុយនៅអាមេរិកក៏ដូចឆ្នោតដែរប៉ុន្តែអផបអ្វីតែកម្មតែចិនជាតិដើមខ្មែរក្រោមយើងយើងរស់នៅលើទឹកដីកំណត់យើងជាទឹកដីមួយមានអាយុកាលយូរមានវប្បធម៌ចាស់ក្នុងអាស៊ីប៉ុន្តែមិនត្រឹមតែមិនបានការទទួលស្គាល់មិនបានការគោរពសិទ្ធិទេអ្វីដែលយើងទទួលបាននោះវិញគឺការធ្វើបាបការទន្ទ្រានដឹបអុសយកដីស្រែដីចម្ការការជាយាមធ្វើបាបដេញចេញពីភូមិស្រុកគប់សាប់បែបយ៉ាងសម័យមុនគេជាយាមសម្លាប់យើងគ្រប់វិធីសាស្ត្រប៉ុន្តែរាល់វិធីសាស្ត្រដែលគេសម្លាប់យើងដោយវិធីកដោនគេធ្វើមិនបានជោគជ័យមកដល់បច្ចុប្បន្ននេះគេព្យាយាមសម្លាប់យើងដោយវិធីសេដ្ឋកិច្ចឧទាហរណ៍នៅកម្ពុជាក្រោមយើង
ខ្មែរក្រោមយើង 99% ប្រកបរបរកសិកម្មក្នុងរបរកសិកម្មហ្នឹងយើងព្យាយាមធ្វើហត់ណាស់ស្រោធ្វើមួយរដូវ3 4ខែបានប្រមូលផលពេលដែលប្រមូលផលអត់មានទីផ្សារបើមានទីផ្សារតែតម្លៃថោកតាមព័ត៌មានវិកម្មយើងក្រោមមកធ្វើស្រោ1គីឡូពេលប្រមូលផលថ្លឹងលក់បាន15,000លុយដុងហ្នឹង5,000លុយដុងបើគិតនៅនេះ25 សេនជ្រុះតាមខ្នល់នៅស្រុកនេះក្មេងមិនដឹងផងអញ្ចឹងរយៈពេល4ខែបានយើងបានស្រោ1គីឡូហ្នឹងអញ្ចឹងទីផ្សារដែលគេបាត់យើងមួយឧទាហរណ៍ពេលដែលយើងធ្វើស្រែហ្នឹងយើងត្រូវចំណាយដើមទុនច្រើនមានមិនដូចពីចំនួនមុនចំនួនមុនខ្មែរយើងធ្វើស្រែក៏តែបាច់ជីអាចកោទៅបានស្រោកាត់ចំនួននេះបើយើងមិនគ្មានថ្នាំគីមីមិនគ្មានជីគីមីទៅយើងមិនអាចសង្ឃឹមថានឹងប្រមូលបានផលទេចំណុចនេះគេព្យាយាមសម្រាប់យើងកត្តាជាច្រើនទៀតដូចទៀតផ្នែកបរិស្ថានយួនគេមិនដែលយកចិត្តទុកដាក់ទៅលើបរិស្ថានទៅលើការរស់នៅរបស់ខ្មែរក្រោមទេយើងឃើញតាមភូមិតាមស្រុកដែលតំបន់មានខ្មែរក្រោមនៅឡៅនោះក្រានបើមានភ្លើងចាស់ស្ដាល់មានទឹកស្អាតប្រើចូលចំនួនមុនហ្នឹងមានអីកត្តារស់នៅរបស់មនុស្សយើងផ្សារជាប់ជាមួយនឹងបរិស្ថានសំខាន់ណាស់ប៉ុន្តែបើសិននៅស្រុកនេះនៅអូស្ត្រាលីនៅអាកាំងនេះគឺបរិស្ថានហ្នឹងគឺលេខ1កណ្ដាលអញ្ចឹងហើយយើងឃើញភាពខុសគ្នាគឺខុសឆ្ងាយដូចមេឃទាំងដីមែនទែនព្រោះកណ្ដាល11ឆ្នាំកន្លងមកហើយនៃព្រឹត្តិការណ៍8កុម្ភៈហ្នឹងបដិប្រគុណព្រះអង្គក៏បានជាប់ក្នុងពន្ធនាគាររបស់យួនហើយព្រះអង្គបានភៀសប្រកាយមកនៅបរទេសហើយមានប្រទេសអាមេរិកដ៏មានសេរីភាពនិងអឺរ៉ុបជាដើមតើបដិប្រគុណបានទទួលបទពិសោធន៍អ្វីខ្លះក្នុងឆាកជីវិតដ៏មានន័យនេះកណាព្រះអង្គណាដើម្បីឆ្លើយនៅសំណួរនេះក៏សូមថ្លែងអំណរគុណដល់សហព័ន្ធខ្មែរកម្ពុជាក្រមដែលតែងតែយកចិត្តទុកដាក់នៅក្នុងការទទួលបន្ទុកជួយដល់ប្រជាពលរដ្ឋខ្មែរក្រមដែលលែងថ្មភាពបានសិក្សារៀនសូត្រជាច្រើនណាដែលបានដើរតាមនាវារបស់សហព័ន្ធខ្មែរកម្ពុជាក្រមគឺធ្វើឲ្យថ្មភាពនឹងមានទឹកចិត្តស្រឡាញ់អាណិតដល់បងប្អូនខ្មែរកម្ពុជាក្រមដែលជាជនរួមឈាមរបស់អាត្មាដែលកំពុងតែរងទុក្ខលំបាកវេទនាណាហើយមួយទៀតហ្នឹងគឺសហព័ន្ធខ្មែរកម្ពុជាក្រមហ្នឹងបានបង្រៀនអាត្មាណាហ៊ានក្រោកឡើងតវ៉ាទាមទារដើម្បីរកសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋខ្មែរក្រមហើយនឹងជំរុញណាអាត្មាហ្នឹងស្រឡាញ់ស្នេហាចិត្តរបស់ខ្មែរកម្ពុជាក្រមយើងទាំងអស់គ្នាហ្នឹងកាន់តែទ្វេដងណាមួយយ៉ាងវិញទៀតក៏សូមសំណូមពរដល់បងប្អូនខ្មែរក្រមយើងដែលកំពុងរស់នៅជុំវិញពិភពលោកក្តីហើយកំពុងរស់នៅដែនដីសម្ដោះទន្លេមេគង្គយើងហ្នឹងក៏សូមនៅពង្រឹងស្មារតីដើម្បីជួយសង្គ្រោះបងប្អូនខ្មែរក្រមយើងទាំងអស់គ្នាកាលជាចុងបញ្ចប់នៃកិច្ចសម្ភារនេះខ្ញុំកណាចង់រដ្ឋនីនិមន្តប្តេជ្ញាគុណតាំងពីព្រះអង្គផ្ដាំផ្ញើទៅដល់ខ្មែរកម្ពុជាក្រមនៅដែនដីកម្ពុជាក្រមក៏ដូចជាខ្មែរកម្ពុជាក្រមដែលកំពុងតែរស់នៅបរទេសទាំងអស់អំពីបទពិសោធន៍ដ៏មានសារៈសំខាន់នេះកណាខ្ញុំសូមអរគុណនិមន្តប្តេជ្ញាព្រះសូមអរគុណបងប្រធានការជាចុងក្រោយនេះខ្ញុំកណាអាត្មាភាពអត់មានអ្វីជាការវែងឆ្ងាយទេគ្រាន់តែផ្ដាំទៅប្រសង់ក៏ដូចជាប្រជាប្រដ្ឋខ្មែរក្រមយើងថានៅទីណានៅតំបន់ណាមានប្រជាជនខ្មែរយើងរស់នៅនៅតំបន់នោះគឺមានសហព័ន្ធយើងណាសូមអរគុណណាសូមអរគុណដល់បងប្អូនខ្មែរក្រមបងដែលជាពិសេសប្រសង់ខ្មែរក្រមដែលមករស់នៅលើប្រទេសដែលមានសិទ្ធិសេរីភាពជាពិសេសនៅសហរដ្ឋអាមេរិកបងប្អូនខ្មែរក្រមយើងក៏ដូច្នោះដែរណាសូមក្រោបឈររួមសាមគ្គីជាមួយសហព័ន្ធដើម្បីជំរុញនៅសហព័ន្ធឲ្យឆាប់ដល់ត្រើយគឺដល់កម្ពុជាក្រមមួយផ្នែកទៀតក៏សូមផ្ដាំផ្ញើដល់បងប្អូនខ្មែរក្រមដែលជាយុវជនយុវតីសាមណៈដែលជាអ្នកបួសដែលជំនឿការពុទ្ធសាសនានៅដែនដីកម្ពុជាក្រមនេះគឺខិតខំប្រឹងប្រែងសិក្សារៀនសូត្រដើម្បីយកចំណេះវិជ្ជានឹងមកបំរើប្រជាពលរដ្ឋខ្មែរក្រមយើងហើយនឹងជួននឹងបង្ហាត់បង្រៀនកូនចៅយើងឲ្យចេះដឹងហើយនឹងរៀនសាទំនៀមទម្លាប់ប្រពៃណីវប្បធម៌ជាតិរបស់យើងបាទសូមអរគុណណា
ការសម្ភាររបស់ខ្ញុំបកលណាខ្ញុំបាទតែគឺជាមួយនឹងប្តេជ្ញាគុណយេងតូននិងប្តេជ្ញាគុណស៊ុនបូរ៉ាក៏បានមកដល់ទីបញ្ចប់ហើយខ្ញុំបកលណាសូមថ្លែងអំណរអរគុណដល់ប្តេជ្ញាគុណនឹងពីព្រះអង្គយ៉ាងជ្រាលជ្រៅជាទីបំផុតដែលព្រះអង្គបានលះបង់ពេលវេលាដ៏មានតម្លៃហោះមកដល់ទីក្រុងសាន់ហូសេដើម្បីធ្វើបទសម្ភាសន៍ដ៏មានអត្ថន័យអំពីព្រឹត្តិការណ៍8កុម្ភៈឆ្នាំ2007ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តដែលបានតាមដានទេសនានៅកិច្ចសម្ភាសន៍នេះសូមអរគុណនិងសូមជម្រាបលាដែលស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.pokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា